ពាក់ព័ន្ធជាមួយនឹងជោគជតារាសីឆ្នាំខាលឆ្នាំខាលអាយុ39ឆ្នាំបាទខ្ទង់3 39ខ្ទង់20 27ហើយនិយាយពីជោគជតារាសីនៅក្នុងឆ្នាំ2024នេះគេថាខ្មោចងប់ហើយរស់ឡើងវិញឆ្នាំខាលបាទអញ្ចឹងបានន័យថារឿងដែលមិនល្អរឿងដែលសៅមករឿងដែលអាក្រក់តាំងពីដើមមកហ្នឹងគឺបានល្អជោគជ័យរីកចម្រើនមកនៅក្នុងឆ្នាំ2024ហ្នឹងរឿងដែលអាក្រក់ហ្នឹងគឺវានឹងសាបលលាបទៅហើយពីព្រោះថាវាងាប់ហើយវារស់ឡើងវិញអញ្ចឹងរាសីរបស់យើងវាធ្លាក់ដល់បាតរួចទៅហើយប៉ុន្តែចូលមកដល់ឆ្នាំ2024នេះអ្នកកើតឆ្នាំខាលគឺរាសីចាប់ដើមល្អរាសីចាប់ដើមមាននៅពលឺមកវិញហើយប៉ុន្តែសួរថាវារាសីចាប់ផ្ដើមល្អរាសីចាប់ផ្ដើមមានពន្លឺនឹងគឺវាយ៉ាងម៉េចដែរឥឡូវនឹងលោកគ្រូថាមានពន្លឺប៉ុន្តែខ្ញុំដូចវាគ្មានពន្លឺអីផងវានៅតែក្រដដែរឆ្នាំខាលបានន័យថារាសីដែលដាក់គឺវាដាក់ហើយហើយបាទ2022 2023 2024នឹងអ្នកកើតឆ្នាំខាលនឹងគឺថាលបួហើយបាទលវិញមុខហើយមិនសូវបានកាក់កបមិនសូវបានរីកចម្រើនមិនសូវបានល្អទេប៉ុន្តែនៅក្នុងឆ្នាំ2024នេះអ្នកកើតឆ្នាំខាលនឹងគេថាងប់ហើយរស់ឡើងវិញបែរថាយើងអាក្រក់រួចទៅហើយប៉ុន្តែនៅក្នុងឆ្នាំ2024នេះវាចាប់ដើមល្អមកវិញហើយជោគជតារាសីខ្លួនឯងឆ្នាំខាលនឹងគឺប្រៀបបានដូចជាដើមឈើអញ្ចឹងដើមឈើយើងកាលពីមុនស្លឹកលាស់ទ្រុបទ្រុលមានផ្លែមានផ្កាមានមែកមានធាងប៉ុន្តែអកុសលរដូវរាំងស្ងួតវាអត់មានទឹកដើម្បីជួយឲ្យយើងរស់យើងក៏វាងាប់ទៅងាប់នឹងវាជ្រុះស្លឹកជ្រុះអីអស់អញ្ចឹងទៅដល់ពេលដែលគេគ្រប់គ្នាគេស្មានតែយើងងាប់ទៅហើយប៉ុន្តែបនជួយភ្លៀងធ្លាក់មកមេមកវាក៏លាស់ត្រួយមកតិចតិចហើយអញ្ចឹងឥឡូវនេះយើងលែងងាប់ហើយឆ្នាំខាលនៅក្នុងឆ្នាំ2024នឹងរាសីរបស់យើងយើងចាប់ដើមលាស់ត្រួយមកបន្តិចអីបាទមកត្រួយលាស់ត្រួយឡើងហើយប៉ុន្តែគាត់ថាវាគ្រាន់តែលែងងាប់វាលាស់ត្រួយវាមិនទាន់បានផ្លែមិនទាន់បានផ្កាទេពីព្រោះវាជ្រុះស្លឹកចាស់អស់ហើយវាទៅលាស់ស្លឹកថ្មីមកប៉ុន្តែយើងនឹងទន្ទឹងរង់ចាំបន្តិចទៀតតែកាលណាយើងទន្ទឹងរង់ចាំបន្តិចទៀតអាស្លឹកថ្មីនឹងវាលាស់ថ្កុំថ្កើមរីកទៅវានឹងមានផ្លែមានផ្កាមកហើយអញ្ចឹងកាលណាមានផ្លែមានផ្កាមកយើងចាប់ដើមរីកចម្រើនទៅហើយអញ្ចឹងថានៅក្នុងខែ5ឆ្នាំ2024នេះអ្នកដែលកើតឆ្នាំខាលរាសីចាប់ដើមល្អមកហើយណាចាប់ដើមល្អមកបន្តិចម្ដងតិចម្ដងហើយប៉ុន្តែមិនទាន់បានកើបលុយកើបកាក់កើបមាសកើបប្រាក់ទេប៉ុន្តែរហូតចូលដល់ឆ្នាំ2025គឺរាសីរបស់យើងនឹងឡើងខ្លាំងអញ្ចឹងអ្នកកើតឆ្នាំខាលទាំងអស់នៅក្នុងឆ្នាំ2025រាសីយើងល្អរាសីយើងនឹងបានឡើងដល់កំពូលហើយឆ្នាំខាលបាទឆ្នាំខាលគឺរាសីឡើងដល់កំពូលហើយអញ្ចឹងគេថាងាប់ហើយរស់ឡើងវិញឈឺហើយជាវិញប៉ុន្តែអ្នកដែលកើតឆ្នាំខាលទាំងអស់ត្រូវតបបាទត្រូវតបតបអីខ្លះឆ្នាំខាលកុំជួយគេបាទឆ្នាំខាលកុំជួយគេណាសាច់មិនបានស៊ីកុំយកឆ្អឹងឈួកណែឃ្លៀអត់ប្រឡាក់ទេកុំយកជាប់ភ្នៅមកត្បៀតគេលោវាប្រឡាក់ព្រោះយើងឆ្នាំខាលគឺជាមនុស្សមួយដែលមានចិត្តល្អដែលមានចិត្តសប្បុរសធម៌ដែលមានចិត្តចេះជួយយកយល់អធិស្ឋៃទៅគេណាជួយគេអធិស្ឋៃឲ្យគេធ្វើអ្វីអ្វីគ្រប់យ៉ាងទាំងអស់គឺដើម្បីគេប៉ុន្តែជាការតបស្នងសងគុណមកវិញវាអត់មានបានផលប្រយោជន៍អីសូម្បីតែបន្តិចបន្តួចមកវិញណាវាធ្វើឲ្យយើងនឹងវាកាន់តែបំបាបទៅទៀតណាអញ្ចឹងរាល់ថ្ងៃនឹងទុកខ្លះលំបាកខ្លះសោកខ្លះនឹងឯងគឺដោយសារតែវាយើងជួយគេអ្នកកើតឆ្នាំខាលអញ្ចឹងបើផ្អាកជួយគេបានផ្អាកសិនណាបាទពីព្រោះថាមនុស្សយើងឆ្នាំខាលគឺដូចខ្ញុំនិយាយអញ្ចឹងគេកើតទុកយើងជួយចាត់ជួយចែងជួយខ្នះជួយខ្នែងជួយរៀបចំជួយយកអាសាយកធុរៈគេប៉ុន្តែដល់ពេលយើងកើតទុកគ្មានអ្នកណាណាមួយគេមកជួយចាត់ជួយចែងជួយខ្នះជួយខ្នែងជួយយកអាសាយើងទេអញ្ចឹងវាមានវិបត្តិអញ្ចឹងបាទបានខ្ញុំថាអេយល់ល្អលោកអ្នកមិនគួរយកអាសាអ្នកដតីទេលោកអ្នកដែលកើតឆ្នាំ
ខាលណាហើយបើនិយាយពីរាសីល្អមកវិញបណ្ដើបណ្ដើប៉ុន្តែគាត់ថាវាមិនទាន់មានលុយមានកាក់មានមានមានប្រាក់ហូរចូលប៉ុន្មានប៉ុន្តែចូលដល់ឆ្នាំ2025វានឹងរីកចម្រើនវានឹងល្អមកវិញហើយប៉ុន្តែនៅខណៈនេះគឺវាចាប់ផ្ដើមល្អហើយប៉ុន្តែវាមិនទាន់ល្អខ្លាំងបាទអញ្ចឹងជូនពរឲ្យលោកអ្នកដែលកើតឆ្នាំខាលទាំងអស់ហ្នឹងមានលាភមានជ័យគ្រប់គ្រប់គ្នាណាបាទហើយអ្នកកើតឆ្នាំមមែអមីក៏សួរខ្ញុំថាចុះមមែពេលណាបានត្រួយបានលាស់ត្រួយមមែឥឡូវហ្នឹងកំពុងតែអស់ហើយកំពុងតែជ្រុះស្លឹកហើយកំពុងតែវេទនាហើយអ្នកដែលកើតឆ្នាំមមែទាំងអស់ហ្នឹងខ្ញុំសូមប្រាប់ណាថាស្មុគស្មាញសពត្មងរឿងផ្លូវជីវិតរឿងគ្រួសាររឿងការងាររឿងរកស៊ីគឺមមែហ្នឹងព្រួយណាស់ព្រួយអើយសែនព្រួយបាទព្រួយខ្លាំងមែនតើហើយសួរព្រួយព្រួយតាំងពីពេលណាមិនមែនទៅព្រួយម្សិលមិញហើយក៏មិនមែនទៅព្រួយថ្ងៃនឹងដែរអ្នកកើតឆ្នាំមមែទាំងបរោះទាំងស្ត្រីហ្នឹងព្រួយតាំងពីឆ្នាំ2023រហូតដល់ឆ្នាំ2024នៅតែព្រួយព្រួយរឿងដែលមិនត្រូវព្រួយរឿងមិនគួរព្រួយក៏ព្រួយរឿងមិនគួរកើតទុកក៏កើតទុកអ្នកដែលនៅជុំវិញខ្លួនគឺគ្មានអ្នកណាយល់ចិត្តយើងទេអ្នកកើតឆ្នាំមមែណាយើងធ្វើល្អយើងជួយយកអាសាអ្នកដបតៃគេមើលអត់ឃើញអំពីគុណពីបំណាច់ពីសេចក្តីល្អរបស់យើងទេបាទខំជួយគេ20ឆ្នាំដល់ពេលយើងខុសបន្តិចណាគឺអ្នកកើតឆ្នាំមមែយើងវាឯកោវាកំសត់វាវេទនាត្រូវគេនឹងនិយាយត្រូវគេនឹងមិនលើកទឹកចិត្តណាបើយើងវេទនាហើយមានតែគេជន់ថែមយើងកើតទុកហើយគេជន់ដាក់ទុកថែមយើងមានបញ្ហាអីហើយនៅតែមានគេជន់ថែមទៀតយើងពិបាកនឹងរកអ្នកណាដែលយល់ចិត្តយើងយើងនឹងពិបាករកអ្នកណាមួយដែលមកប្រឹក្សាយើងបានណាឪពុកម្ដាយក៏មិនសូវស្រឡាញ់យើងមិនសូវយកចិត្តទុកដាក់ជាមួយយើងមានបងប្អូនក៏មិនសូវខ្វាយខ្វល់ពីយើងមានប្តីមានប្រពន្ធប្តីប្រពន្ធក៏មិនសូវខ្វាយខ្វល់ពីយើងណាហើយបើមិត្តភក្តិម្នាក់ខ្លះណារាប់អានវាឲ្យវាស៊ីទៀតប៉ាវវាឲ្យចុងក្រោយវានិយាយដើមយើងអាក្រក់អញ្ចឹងអ្នកដែលកើតឆ្នាំបំមែរាសីមិនតាន់ល្អទេនៅប្របាក់នៅកើតទុកនៅប្របាក់ចិត្តនៅឡើយទេអញ្ចឹងណាអញ្ចឹងបាទខ្ញុំថាអ្នកដែលកើតឆ្នាំបំមែទាំងអស់នោះអាមីខ្លួនឯងត្រូវដឹងណាប្រឈមមុខឲ្យតិចៗឈួតទាំងអស់គ្នានឹងបាទហេតុអីបានឈួតអើវាទុកឯងទុកមកគ្រប់តែកន្លែងមកវាប្របាក់វាវេទនាវាកូនឯងកូនថាវាវេទនាហ្មងក្បាលមួយទូលផែនដីតែឯងណាគ្មានអាណាជួយគិតគ្មានអាណាជួយដឹងគ្មានអាណាជួយប្របាក់គ្មានអាណាជួយព្រួយជាមួយព្រួយតែឯងណាតើអើទៅមើលប្តីអត់ខ្វល់ហើយនៅវេទនាណៃប្រាប់ខ្វល់ប្តីខ្វល់បងអញបាក់ចិត្តអញដឹងគេឆ្លោយតែចឹងអញដឹងចប់ណាបាទទៅសួរប្រពន្ធពុនដែរអើយដឹងទេទៅសួរម៉ែអើយខ្ញុំវេទនាអញដឹងទេសួរបងប្អូនសួរអាណាក៏មិនដឹងដែរអញ្ចឹងវេទនាអ្នកកើតឆ្នាំមកម៉ែខ្វះអ្នកយល់ចិត្តព្រួយគិតយកគិតដល់គេណែបងប្អូនក៏ដោយគ្រួសារក៏ដោយគិតខ្លាចគេកើតទុកខ្លាចគេវេទនាប៉ុន្តែអត់ដឹងអាខ្លួនឯងចិត្តឈួតទេណារហងៃលះហាមរអីស៊ីគ្មានទេប៉ុន្តែគេមើលមកក៏ដឹងមានណាមានណាមនុស្សយើងបើលះហាមគេដឹងអានឹងអត់អីណាយើងឃានប្រឈមមុខនឹងការពិតប៉ុន្តែបើលះហាមគេអត់ដឹងណាអាឡាហាមគេអត់ដឹងអាខ្លួនឯងក្រវេទនារបាយស៊ីគ្មានទេនៅគេថាយើងមានទៀតណាហ្នឹងអូយវេទនាណាកូនឯងកូនបាទបើសិនជាយើងក្រគេដឹងណាអាតាគ្នាវាក្រគេជួយអណិតជួយអាសូគេនិយាយដើមក៏និយាយទៅគេអីអីទៅអាហ្នឹងយើងសុបាយចិត្តយើងទទួលយកណាហើយបាយយើងក្រហើយហ្នឹងគេមិនដឹងទៀតគេនៅតែថាយើងមានហ្នឹងគឺប្រហែលណាអាក្រហើយរកអីស៊ីមិនបានហើយអ្នកកើតឆ្នាំមកម៉ែឆ្លៀតបងប្អូនមកខ្ចីលុយមកពឹងពាក់ទៀតហើយឯងលះហាមរកលុយអត់មានផងគេមកខ្ចីលុយគេមកពឹងពាក់យើងរកតែបាយស៊ីមិនបានផងជាពាក់តនីគាផងសងគេផងប្តីធ្វើបាក់ចិត្តផងពុនធ្វើបាក់ចិត្តផងអត់មានលុយទាំងសងតនីគាផងនេះអាគេមកខ្ចីយើងអត់ឲ្យគេថាយើងចិត្តមិនបានណោះបងចិត្តមិនបានទេគ្រាន់តែប្អូនខ្ចីលុយ1000 2000 100 200មិនបានអើគ្រាន់តែម៉ែនខ្ចីមិនបានគ្រាន់តែមិត្តភក្តិនឹងខ្ចីមិនបាន
គាត់ណាអាណាខ្ចីបាអាណាខ្ចីបានចេញបានស្អីបើវាអត់លុយផងនោះបាទប៉ុន្តែមើលមកនោះវាមហិមាណាស់មើលមកវាល្អណាស់មើលមកវារីកចម្រើនខ្លាំងណាស់មើលមកនោះវាទៅល្អណាស់អ្នកកើតឆ្នាំមួយម៉ែនឹងបាទមួយម៉ែនឹងមើលវាល្អមើលវាល្អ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 អីនឹងជិតឈួតហើយណានៅសល់តែបន្តិចទៀតឯងឈួតហើយប៉ុនកុំអាចឈួតណាអ្នកកើតឆ្នាំមួយម៉ែទាំងអស់ណាយើងនៅមានកូនយើងនៅមានក្រុមគ្រួសារទៀតណាយើងជាបង្គោលបើយើងឈួតមួយតើគ្រួសារយើងកូនចៅយើងម៉ែឪយើងឪពុកម្ដាយយើងបាទអាណាទីពឹងព្រោះយើងនឹងវាកើតមកវាអភ័ព្វបន្តិចកើតមកដើម្បីអីកើតមកដើម្បីជាការគ្រប់គ្រងគេកើតមកដើម្បីជាការជាទីពឹងពាក់សម្រាប់ក្រុមគ្រួសារអញ្ចឹងបានក្រុមគ្រួសារយើងគ្នាណាយើងមិនអាចពឹងគេបានពីព្រោះយើងកើតមកពឹងគេយើងប្រៀបបានដូចជាដើមឈើយើងប្រៀបបានដូចជាឆ័ត្រដែលត្រូវតែបាំងថ្ងៃឲ្យគេណាបងប្អូនណាបាទយើងឆ័ត្រយើងបាំងថ្ងៃឲ្យគេគេមកលុបអាយយើងវាត្រូវត្រូវថ្ងៃណាកូនណាអញ្ចឹងឥឡូវអ្នកឆ្នាំមួយម៉ែវាយអួតអស់បបាក់ចិត្តទាំងអស់100អ្នកអ្នកកើតឆ្នាំមួយម៉ែបាក់ចិត្ត80អ្នកហើយតាហើយបើមិនជឿទេអ្នកនៅក្នុងនឹងឆ្នាំមួយម៉ែចូលមកខមមិនចូលមកខមមិនបាក់ចិត្តអត់អ្នកណាបាក់ចិត្តអ្នកខ្លះកើតជំងឺ depression ហើយហើយបាទអញ្ចឹងអ្នកណាខ្លះដែលកើតឆ្នាំមួយម៉ែខ្លះបបាក់ចិត្តចេញមកចេញមកបើមិនជឿទេចេញមកបាទហ៊ានតនីអ្នកមើលខ្ញុំ4 500អ្នក1000ហ្នឹងយ៉ាងស្អុយណាស់មានអ្នកមួយម៉ែ100អ្នកមើលអញ្ចឹងក្នុងចំណោមអ្នកមួយម៉ែ100អ្នកដែលមើលហ្នឹង80អ្នកឯងដែលប្របាក់ចិត្ត80អ្នកឯងដែលកើតទុក្ខ80អ្នកដែលខ្វល់ណែកូនចាន់ឌីមគាត់ឆ្នាំមួយម៉ែគាត់ថាត្រូវណាស់លោកអើកូនជីងគាត់ថានិយាយត្រូវខ្លាំងណាស់លោកគ្រូ 100% ពួកនិយាយរឿងពិតណាស់បាទអ្នកកើតឆ្នាំមួយម៉ែលេខព្រួយលេខខ្វល់លេខខ្វាយអាព្រួយហើយអាខ្វល់ហើយអាខ្វាយហើយគេមិនដឹងទៀតអាហ្នឹងឯងបាទដែលវាវេទនាដែលវាកើតទុក្ខអូវេទនាណាស់បាទអញ្ចឹងបញ្ញត្តិបញ្ញែងតិចទៅទុកចិត្តទុកអារម្មណ៍ខ្លួនឯងបាទទុកចិត្តទុកអារម្មណ៍ខ្លួនឯងតិចទៅណាហើយបើមិនទុកចិត្តមិនទុកអារម្មណ៍ខ្លួនឯងតិចឈួតតែឈួតហើយគឺចប់ហើយវិកលចរិតឯងដើរស្រាតទៅណាគ្មានណាគេមកមើលយើងទេព្រោះថ្ងៃជាប៉ុណ្្នឹងគ្នាណាគេរវល់មកគ្នាណាគេមើលផងហើយតម្រងឈួតទៀតហ្នឹងគេទុកឲ្យឈួតតាមពើចិត្តទៅណាគេគ្មានយកទៅពេទ្យឈួតទេបាទអញ្ចឹងណាខ្ញុំសូមជម្រាបជូនលោកអ្នកឥឡូវនៅល្អនៅជាផងនៅគ្មានអ្នកយល់ចិត្តគ្មានអ្នកគេខ្វល់គ្មានអ្នកគេខ្វាយគ្មានអ្នកគេដឹងគ្មានអ្នកគេជួយគ្មានអ្នកគេបារម្ភគ្មានអ្នកធេខែហើយចេះតែឈួតតែអាគេមើលគេបន្ទុកឲ្យងប់អានៅរស់ឲ្យគេមិនយកចិត្តទុកដាក់ប៉ុណ្្នឹងឯងល្មមឈួតទៀតហ្នឹងគេបានឲ្យតែងប់ហ្នឹងអានគេយកប្តីថ្មីអានគេយកប្រពន្ធថ្មីណាអញ្ចឹងអ្នកកើតឆ្នាំមកម៉ែត្រូវរឹងប៉ឹងព្រោះចាំថាបើខ្លួនឯងដួលហើយអត់មានងាកឆ្វេងងាកស្ដាំគេមកលើកយើងទេមានតែយើងមួយទេដែលយើងលើកខ្លួនឯងមានតែយើងមួយទេដែលយើងត្រូវគ្របដើរដោយខ្លួនឯងអញ្ចឹងអ្នកកើតឆ្នាំមួយម៉ែណាវិបត្តិអភ័ព្វតាំងពីតូចដឹងក្តីរហូតមកដល់កចាស់ក្បាលអ្នកខ្លះដូចខ្ញុំដូចកូនដូចចៅទាំងអស់ហ្នឹងណាបាទប៉ុនខ្ញុំមិនមែនឆ្នាំម៉ែណាប៉ុន្តែកចាស់ដូចខ្ញុំហើយកចាស់ដូចកូនហើយកចាស់60 58 34ណា46ហើយ70ហើយក៏នៅតែពិបាកក៏នៅតែវេទនាដែរបាទអញ្ចឹងណាបាទអញ្ចឹងសូមជូនពរណាឲ្យអ្នកកើតឆ្នាំម៉ែទាំងអស់អើយកូនណាឈប់ពិបាកឈប់វេទនាទៅណាឲ្យរីកចម្រើនឲ្យមានបានជោគជ័យទាំងអស់គ្នាទៅណាហុកសុធីតាហុកសីតាលោកគ្រូណែនិយាយមកម៉ែនិយាយខាលឥឡូវមកនិយាយរឿងឆ្នាំរោងវិញម្ដងមើលគ្រូមហាជុំឆ្នាំរោងមិនខុសពីមួយម៉ែទេកូនចង់កើតទុកជាងឆ្នាំមួយម៉ែទៀតលោកអ្នកដែលកើតឆ្នាំរោងនៅក្នុងឆ្នាំ2023ក្ររួចហ៎នៅក្នុងឆ្នាំ2024ក្ររួចហើយណាឥឡូវពងក្រអ្នកកើតឆ្នាំរោងឯងបាទពងតែបបាក់ចិត្តកំពុងតែវេទនាបបាក់ទាំងផ្លូវចិត្តបបាក់ទាំងផ្លូវកាយណាឆ្នាំរោងលេខឆុងណារោងគ្រប់ជួរណារោងគ្រប់ជួរ25 37 49 61 73 85អ្នកកើតឆ្នាំរោងទាំងអស់ណាមិនបានសុបាយចិត្តទេខាងក្រៅញញឹមគេមើលមករោងសុបាយចិត្តណាអត់ទេព្រះអង្គឲ្យឆ្នាំរោងកំពុងតែពិបាកចិត្តណា
សុខភាពក៏មិនល្អលុយក៏អត់ណាអាអ្នកជុំវិញខ្លួននឹងឆ្លោះគ្នាប្តីប្រពន្ធនឹងមិនសូវយកចិត្តទុកដាក់ទេបាទប្រពន្ធមិនយល់ចិត្តប្តីប្តីមិនយល់ចិត្តប្រពន្ធហើយបងប្អូនឆ្នាំរោងស្រីស្រីវិញនឹងបំប្រឹងរោស៊ីងាប់អូខំប្រឹងរោណាស់បាទរោណាស់ជាពាក់គេណាស់រោណាស់កើតទុកណាស់រោណាស់វេទនាណាស់ឆ្នាំរោងហើយបរោបអានមិត្តភ័ក្រម្រាក់ខ្លើរោបអានឯងហើយប៉ៅឯងស៊ីហើយឲ្យឯងស៊ីហើយជួយខ្នះខ្នែងឲ្យឯងហើយចុងក្រោយណាចុងក្រោយអត់បានការសងគុណទេណាមានគេមករករឿងយើងទៀតណាអត់ចេះនិយាយដើមគេទេណាអ្នកកើតឆ្នាំរោងគេជីមនុស្សបេះដូងល្អបរិសុទ្ធប៉ុន្តែណានិយាយពីថាអត់ចេះនិយាយដើមគេទេប៉ុន្តែគេលៀបពណ៌ហ្មងអ្នកកើតឆ្នាំរោងដឹងមិនខ្មិចកើតមកជាតិធ្វើបុណ្យមិនខ្មិចទេជួបតែមនុស្សដេកឆានណៅភៈវៈតោសាវៈរកសង្ឃោមិនដែលធ្វើអីគេទេមិនដែលនិយាយដើមគេទេមិនដែលហើយទៅថាអីឲ្យគេមួយប៉ុន្តែអ្នកកើតឆ្នាំរោងអាភ័ព្វអីក៏ភ័ព្វមិនគេនិយាយដើមគេលៀបពណ៌ពីអាក្រក់ទៅអាក្រក់ខ្លាំងពីល្អទៅអាក្រក់ពីសទៅខ្មៅហើយចឹងឲ្យកុំមេះមែនអ្នកដែលមកនិយាយដើមនឹងយើងណាខំស្រឡាញ់គេអស់ពីពោះអស់ពីពងអស់ពីដួងចិត្តណាមានអីឲ្យគេស៊ីខំជួយគេយកអាសាគេគេកើតទុកគេភ័យគេព្រួយយើងព្រួយជាមួយគេប៉ុន្តែដល់ពេលយើងអត់ដែលធ្វើគេសោះគេនិយាយដើមគេច្នៃគេនិន្ទាយើងហើយកុំថាឡើយអាអ្នកណាឆ្ងាយតែអាអ្នកបងប្អូនឯងចដូនមួយចទួតមួយនឹងកូនក្មួយនឹងបកើតនឹងក៏វាច្នៃក៏វានិន្ទាដល់យើងដែរអ្នកកើតឆ្នាំរោងណាបើយើងមានលុយយើងចៃគ្នាមានមកពូចណាបងប្អូនកូនក្មួយឲ្យអត់ចេះសំចៃទេអើយអាណិតអសូរដល់គេប៉ុន្តែបើយើងឲ្យក្រគ្មានឆ្កែណាគេមើលមុខយើងទេកូនណៃកូនណាគេមានលុយយើងមានលុយយើងឲ្យគេខ្ចីយើងឲ្យគេអឺចាត់ចែងឲ្យគេជួយយកអាសាគេគេខ្វះគេខាតហុចឲ្យគេសុខចិត្តអត់ខ្លួនឯងប៉ុន្តែដល់ពេលយើងអត់លុយទៅខ្ចីគេតែ100លុយខ្មែរក៏មិនបានដែរណាអ្នកកើតឆ្នាំរោងកើតមកណាកើតដើម្បីជួយគេកើតមកណាមិនមែនកើតមកដើម្បីឲ្យគេជួយណាហើយអ្នកដែលកើតឆ្នាំរោងមិនដែលបានគេងប្រវាញ់អ្នកណាសូម្បីតែ100លុយខ្មែរប៉ុន្តែអ្នកដែលរាប់អានឆ្នាំរោងដែលគេងប្រវាញ់យើងគេងប្រវាញ់យើងឆ្នាំរោងហើយដើរនិយាយដើមយើងទៀតគេងប្រវាញ់យើងហើយដើរនិយាយមិនល្អដាក់យើងទៀតយើងណាស្រឡាញ់អ្នកណាស្រឡាញ់អស់ពីដួងចិត្តស្រឡាញ់អស់ពីថ្លើមគ្រាន់តែពេលខ្លះយើងវារៀងឆាវឆាវខ្លះប្រើពាក្យសម្ដីខ្លះវាច្រឡោតតតតងខ្លះប៉ុន្តែយើងអ្នកកើតឆ្នាំរោងគឺជាមនុស្សល្អជាមនុស្សមួយដែលបរិសុទ្ធជាមនុស្សមួយដែលជួយយកអាសាគេជាមនុស្សមួយដែលខ្លាចគេនឹងអន់ចិត្តប៉ុន្តែគេមិនដែលខ្លាចយើងអន់ចិត្តទេកូនយើងក្រែងចិត្តគេណាយើងក្រែងចិត្តគេយើងភ័យព្រួយខ្លាចគេនឹងណាមកផ្ទះយើងនឹងមិនសូវមានការរាក់ទាក់មិនសូវមានការទទួលអីអីគឺថាវាខ្លាចគេសពគ្រប់ប៉ុន្តែកូនអើយកូនណាប៉ុន្តែគេមិនដែលក្រែងចិត្តយើងទេគេមិនដែលទៅសប្បាយចិត្តមួយយើងទេគេមិនដែលទៅអជាមួយយើងទេគេមិនដែលទៅបានជួយជ្រោមជ្រែងយើងទេអ្នកកើតឆ្នាំរោងបើមិនងក់ខ្លួនឯងរស់ខ្លួនឯងកើតຕົកម្នាក់ឯងទេគឺអត់បានទេហើយមកជីវិតអត់មានអ្នកយល់ចិត្តទេកើតមកសូម្បីតែម៉ែឪបកើតក៏អត់មានយល់ចិត្តយើងដែរយើងឆ្នាំរោងនោះយើងធ្វើអីក៏ខុសដែរក្នុងកែវភ្នែករបស់គេនោះគេចាំតែមើលបំណាំយើងទេអាកន្លែងត្រូវគេមើលអត់ឃើញទេកូនប៉ុន្តែកន្លែងខុសមើលឃើញលឿនណាស់អ្នកកើតឆ្នាំរោងបាទមើលឃើញលឿនណាស់បងប្អូនក៏មិនយល់ចិត្តម៉ែឪក៏មិនយល់ចិត្តមកដល់មានប្តីមានប្រពន្ធហើយប្តីប្រពន្ធមិនយល់ចិត្តទៀតណែប្រពន្ធមិនយល់ចិត្តប្តីមិនយល់ចិត្តគឺថាធ្វើអីក៏ខុសធ្វើអីក៏ខុសធ្វើអីក៏ខុសដល់ពេលខ្លះទៅពិបាកវេទនាពេកហ្នឹងគឺថាហេអញវិញពិបាកវេទនាពេកហ្នឹងអញសុខទៅចង់ទៅលោតទឹកស្ពានជួយច ਵਾ វាងាប់ខ្លះទៅរស់នៅក៏វាគ្មានប្រយោជន៍នៃខ្លឹមសារដែរអញ
ពេលគាត់គិតចឹងចង់ទៅលោតទឹកសម្រាប់ខ្លួនតើប៉ុន្តែដោយសារវាគិតវែងឆ្ងាយហើយទៅងប់ទៅអាណាមើលកូនងប់ទៅអាណាធ្វើអីងប់ទៅអាណាធ្វើអីងប់ទៅអាណាមើលម៉ែមើលឪអាណាមើលបងប្អូនអញគិតម៉ែមីចឹងទៀតណាមិនគ្រាន់តែងប់ទៅនឹងខ្លាចអត់មានអាណាមើលកូនទេគិតដល់ឪពុកម្ដាយគិតដល់បងប្អូនគិតដល់អ្នកដែលជុំវិញខ្លួនទៀតណាហើយទៅគិតដល់គេនោះគាត់តែគេមកគិតដល់ឯងនោះអត់មានគេមកគិតដល់យើងទេគេអត់លុយគេមកខ្ចីលុយយើងអាគេមានលុយគេមកខ្ចីគេងាកមុខចាញ់គេអត់លុយគេមកខ្ចីយើងប៉ុន្តែបើសិនជាយើងអត់លុយទៅខ្ចីគេ100លុយខ្មែរមិនបានផងបើមិនទៅខ្ចីធនាគារទេដេកងាប់ទៅណាបាទដេកងាប់ទៅហើយអ្នកកើតឆ្នាំរុងចិត្តឈួតដែរឥឡូវហ្នឹងបាទអ្នកមួយចំនួនធំហ្នឹងគឺចិត្តឈួតដែរណាប៉ុន្តែខ្ញុំគ្រូមហាជុំលើកទឹកចិត្តអត់ឲ្យឈួតទេណាឥឡូវនៅជាផងប្រពន្ធអត់មើលប្តីអត់មើលផងនៅពិបាកវេទនាកើតទុកម្នាក់ឯងហើយទៅមុំឈួតទៀតហ្នឹងគេទុកចោលឲ្យដើរស្រាប់តាមផ្លូវហ្មងកូនចៅណាបាទជំនាន់ពីដើមគេថាគឺឈួតដើរនៅស្ពានអ្នកលឿងណាឥឡូវអត់មានអ្នកលឿងដើរទេព្រោះគេធ្វើស្ពានហើយមានសាឡាងណាត់ដើរទៀតបាទអញ្ចឹងអត់បានទេខ្ញុំសូមប្រាប់ណាឥឡូវមិនទាន់ឈួតផងនៅគ្មានអាណាគេឲ្យតម្លៃគ្មានអាណាគេឲ្យមើលហើយអញ្ចឹងតិចទៀតទៅមុំឈួតទៅគេយកទៅបោះចោលណាបងប្អូនដើរតាមព្រៃដើរតាមផ្សាយអញ្ចឹងអ្នកកើតឆ្នាំរោងគឺអូយវេទនាណាកូនចៅហើយសួរថាអ្នកកើតឆ្នាំរោងដូចខ្ញុំនិយាយអត់ឥឡូវចេញមកអ្នកដែលនៅក្នុងខ្ញុំឡាយហ្នឹងឯងដែលកើតឆ្នាំរោងទាំងអស់ហ្នឹងឯងចេញមកមកថាត្រូវឬមួយក៏ខុសដែលខ្ញុំនិយាយហ្នឹងចេញមកចេញមកនិយាយមកចេញមកសួរមកបាទចេញមកសួរមកអ្នកកើតឆ្នាំរោងដែលខ្ញុំនិយាយមកហ្នឹងឯងយើងអ្នកកើតឆ្នាំរោងយើងភ័យយើងព្រួយខ្លាចគេអន់ចិត្តខ្លាចគេនឹងខឹងខ្លាចគេនឹងកើតទុកខ្លាចគេនឹងមិនសុបាយខ្លាចគេនឹងមិនល្អប៉ុន្តែគេដែរមកព្រៃដែរមកភ័យដែរមកព្រួយដែរមកកើតទុកអីជាមួយយើងអត់ទេណាយើងងប់អីងប់ទៅគេអីអីទៅពួកអស់ហ្នឹងមកតោងតែយើងស៊ីទេអាមិត្តភក្តិអ្នកខ្លាបងប្អូនក៏ដោយវាគ្មានណាមកស្មោះត្រង់មួយយើងទេវាមករាប់អានយើងវាមកលួងលោមយើងពេលដែលយើងបានប្រយោជន៍ឲ្យវាហែហោមឲ្យវាទេអើហើយប៉ុន្តែបើសិនជាយើងនឹងថាអូគ្មានប្រយោជន៍ឲ្យវាណាវាចាញ់ហើយវារត់ចេញបាត់ហើយវាគ្មានមកចិត្តយើងទេអញ្ចឹងរាល់ថ្ងៃនេះមិត្តភក្តិក៏ដោយបងប្អូនក៏ដោយអាណាក៏ដោយអ្នកកើតឆ្នាំរោងហ្នឹងវាមានតែអ្នកមករួមសុខមួយយើងទេកូនយើងមានសុខគេមករួមហើយយើងមានលុយគេមានស្អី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 ហ្នឹងយើងគេមកលួងយើងហើយប៉ុន្តែបើយើងមានទុកគ្នាអាណាមកចិត្តគេដាក់មេប្រចោលអស់ហើយណាអញ្ចឹងអ្នកកើតឆ្នាំរោងស្រឡាញ់ខ្លួនឯងឲ្យច្រើនច្រើនកូនអ្នកកើតឆ្នាំរោងណាស្រឡាញ់ខ្លួនឯងច្រើនច្រើនតិចកុំស្រឡាញ់អ្នកដតីច្រើនជាងខ្លួនឯងបាទអញ្ចឹងអ្នកកើតឆ្នាំរោងទាំងអស់ណាលើវេទនាវេទនាហ្នឹងមិនទៅវេទនាអីទេវេទនា2 3ឆ្នាំហ្នឹងគឺថាអូទាំងហើមចង្រិតទេហើយអ្នកកើតឆ្នាំរោងបើថាជួយគេគ្មានបានគុណស្រ័យទេអញ្ចឹងមិនជួយមិនអីគ្មានប្រយោជន៍អីទេតោះជួយតែខ្លួនឯងឲ្យវាល្អសិនទៅណាអាត្រូវចាំឯដំណាក់កាលហ្នឹងឆ្នាំ2024ចាំហ្មងឥឡូវកំពុងតែវេទនាឯងកំពុងតែកើតទុកឯងណាមានណាគេមកជួយយើងអត់ទឹកចៃលុយគេខ្វះលុយបង់ធនាគារតែ100ដុល្លារនឹងចៃគេមិនបានផងគ្រាន់តែឆាតទៅគេគេមិនដឹងចូលស៊ីមផងគេមិនដឹងចូលមើលផងគេខ្លាចតែគេដឹងណាណាមួយនេះអត់លុយឆាតមកនឹងចៃលុយអញ្ចឹងអញខ្ចីចូលមើលអាអញមិនខ្ចីចូលមើលនឹងហើយនេះដែលជារឿងមួយដែលมันល្អទេចឹងបងប្អូនកូនក្មួយទាំងអស់គ្នាអ្នកកើតឆ្នាំរងចាំនៅក្នុងខួរនេះពីខាំកាលាស់នេះខាំចាំហ្នឹងអាណាចិត្តបានមួយអញចិត្តបានមួយឯងវិញអាណាចិត្តបានមួយអញកាត់កាលឯងចោលប៉ុន្តែយើងឈឺចិត្តបានមួយផ្លែទេអ្នកឆ្នាំរងអូម៉ារ៉ាអ្នកកើតឆ្នាំរងចឹងខ្ញុំធ្វើបាបហើយខ្ញុំធ្វើបាបខ្ញុំល្មើលគុណអីចឹងស្អប់ប៉ុន្តែបន្តិចទៀតខ្ញុំទៅលួងនឹងត្រូវខ្ញុំវិញហើយព្រោះចិត្តវាត្រជាក់ចិត្តនឹងវាស្រាលវាឆាប់ផឹងវាឆាប់បាក់កើតមកវាដើម្បីជួយយកអាសាអ្នកដតីណាអ្នកដតីនឹងបូករួមតាំងពីម៉ែឪបងប្អូនកូនក្មួយនឹងក៏ដាអូយជួយរហូតជួយមិនចេះចប់ទេបាទជួយហើយប្រពន្ធក៏មិនយល់ចិត្តប្តីក៏មិនយល់ចិត្តទៅធ្វើអីធ្វើម្នាក់ឯងក្បាលមួយម្នាក់ឯងកើតទុកម្នាក់ឯងអីម្នាក់ឯងចឹងណាហើយខ្ញុំជឿចាញ់មកអ្នកកើតឆ្នាំរោងបើថាក្បាលខ្ញុំគ្រូមហាជុំនិយាយខុសអញ្ចឹងអ្នកកើតឆ្នាំរោងឥឡូវពងឆុងណាឆុងខ្លាំងទៀតបើអ្នកឯងកាត់ឆុងចេញទេណាឯងមានរឿងណារោងនឹងចោគូនឹងគ្នា
2ឆ្នាំហ្នឹងសិតតែឆុងខ្លាំងហើយកំពូលឆ្នាំដែរឆុងនៅក្នុងឆ្នាំ2024ណាឥឡូវដឹងខ្លួនហើយអ្នកមិនទាន់កាត់ឆុងបាទអ្នកខ្លះបានកាត់ឆុងកាត់មិនត្រូវដឹងខ្លួនហើយណាលុយក៏គ្មានប្តីប្រពន្ធក៏ឈ្លោះគ្នាសុខភាពក៏ធ្លាក់ខ្លួនឈឺគេនិយាយដើមគេច្នៃគេនិន្ទាគេឈ្លានេះហើយប្រយ័ត្នមានគ្រោះថ្នាក់កើតឡើងអញ្ចឹងអ្នកដែលកើតឆ្នាំរោងអ្នកដែលកើតឆ្នាំចោចាំបាច់ត្រូវកាត់ឆុងចេញជាបន្តណាហើយបើអ្នកឯងចង់ដឹងរបៀបកាត់ឆុងកាត់អីគឺមិនមែនចេះតែកាត់ផ្ដេសផ្ដាស់ទេណាបងប្អូនណាចង់កាត់ឆុងគឺត្រូវតែកាត់ឲ្យត្រូវរបៀបកាត់ឲ្យល្អបានយើងល្អជោគជ័យហើយបើកាត់ឲ្យមិនត្រូវរបៀបមិនល្អមិនជោគជ័យទេអញ្ចឹងអ្នកទាំងឡាយណាដែលចង់កាត់ឆុងចេញឲ្យត្រឹមត្រូវតាមក្បួនតាមខ្នាតលោកអ្នកកាត់ឆុងឲ្យត្រូវអញ្ចឹងចង់ដឹងពីរបៀបកាត់ឆុងកាត់យ៉ាងម៉េចឲ្យកាត់ហើយហេងឲ្យកាត់ហើយលែងក្រឲ្យកាត់ហើយមានឲ្យកាត់ហើយល្អបាទលោកអ្នកបាទលោកអ្នកឆាតចូលក្នុងពេកដែលខ្ញុំកំពុងតឡាយហ្នឹងឯងបាទហើយជាវឈុតកាត់ឆុងពីខ្ញុំទៅយកទៅកាត់ឆុងទៅមានបានជោគជ័យហើយហើយបើអ្នកណានៅត្រឹមពេញនៅត្រឹមកំពុងស្ពឺអីតើអូចង់មកជួបគ្រូមហាជុំអញ្ជើញមកជួបខ្ញុំមកខ្ញុំកាត់ឆុងឲ្យលោកអ្នកឲ្យលោកអ្នកបានលៀបបានជ័យបានសុខបានចម្រើនរស់ស៊ីមានបានជាក់ជុំសុខដុមរមនាចាំអ្នកកើតឆ្នាំរោងអត់ចេះនិយាយដើមគេទេណាប៉ុន្តែគេនិយាយដើមយើងឲ្យគេលៀបពណ៌យើងទៀតពាក្យថានិយាយដើមផ្សេងពាក្យថាលៀបពណ៌ផ្សេងពាក្យថានិយាយដើមហ្នឹងយើងវាមានរឿងនៅក្នុងចិត្តយើងវាលំបាកណាយើងវាវេទនាណាខំទៅនិយាយមួយគេណាអើយមីអូនឯងអញរាល់ថ្ងៃហ្នឹងណាមានតែសបកខ្លួនតែកូនឯងអញគ្រាន់ណាគ្មានអីស៊ីទេនេះវេទនាណាហងអើយជាពាក់ទនីគាមួយខែ1000មួយខែ2000អញ្ចឹងណានិយាយប្រាប់គេអស់ឲ្យវាធូរចិត្តណាប៉ុន្តែនិយាយប្រាប់គេហាអ្នកដែលស្ដាប់យើងវាមិនមែនស្ដាប់ចោលណាវាទៅប្រាប់គេបើលើសថែមទៀតឯងជាពាក់ទនីគាតែ1000 2000ទេវាទៅនិយាយប្រាប់ទៅណមីកអុកឆ្នាំរោងឯងប្រាប់ហងណាបាទឯងប្រាប់ហងណាអូឃើញតែមានអញ្ចឹងទេប៉ុន្តែចិត្តខ្សៃធន់ហើយហងអើយហងក្រណាស់លហេមលហាមឥឡូវហ្នឹងណាជពាក់ធនាគារណជពាក់ឡើង5000ដុល្លារមួយខែខាងបងឲ្យគេ3ខែហើយតិចទៀតទៅគេរឹបអុសយកហើយផ្ទះហ្នឹងគ្មាននៅបានយូរទេហងអញស្មានតែមានការពិតក្រមិនខំនិយាយប្រាប់វាថាវាហ្នឹងមនុស្សល្អនិយាយឲ្យធូរចិត្តឲ្យវាមានបានធូរចិត្តស្អីនិយាយប្រាប់វាហើយវាមានទៅបានធូរចិត្តធូរថ្លើមធូរប្រមាថធូរបេះដូងធូរសួតស្អីវាងាយដើមឯងបើលើទៀតឯងជពាក់ធនាគារមួយខែបង់ទៅ500ទេវាទៅប្រាប់គេថាឯងបង់មួយខែ5000ឯងទៅមិនយឺតមួយខែទេវាថាឯងយឺត2 3ខែហើយអញ្ចឹងឯអ្នកកើតឆ្នាំរោងថាមានរឿងអីមិនបាច់ប្រាប់អាណាទេអាអ្នកដែលយើងប្រាប់នឹងកុំទុកចិត្តណាសូមបីបងប្អូនក៏វាដើរទៅនិយាយដើមយើងដែរអញ្ចឹងប្រាប់ទៅនៅវេទនាម្នាក់ឯងកើតទុកម្នាក់ឯងទៅព្រោះប្រាប់អាណាគ្មានអាណាជួយដែរអញ្ចឹងជីវិតយើងអ្នកកើតឆ្នាំរោងកូនជ្រើចាំបណ្ដាំអើណាកូនឯងមានគេច្នៃកូនឯងមានគេច្នៃណាបាទតែកូនឯងក្រគេមើលងាយដល់បាទតែកូនឯងមានគេឆ្ងល់ថាមួយនឹងរស់ស៊ីអីមានម៉េះនោះណៃឃើញធម្មតាធម្មតាសោះឥឡូវហឹកហាក់មានឡានមានផ្ទះមានអីនឹងរស់ស៊ីអីនោះបវលលក់គ្រឿងញៀនរស់ស៊ីខុសច្បាប់អីចឹងទៅណែឌីលយើងចឹងទៀតហើយដល់ពេលយើងក្រឃើញហ្នឹងក្រលហាមអើយស្អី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 អញ្ចឹងទៅអាចឹងមកជីវិតហ្នឹងថាកុំតែខ្វល់មកអាអ្នកដតេពេកណាវាមិនដែរមកសុបាយមកអជាមួយយើងទេលើលោកនេះហ៎បាទមានតែម៉ែយើងមកមុខទេដែលគាត់ស្រឡាញ់ឃើញយើងមានឃើញបានគាត់អក្រៅពីម៉ែឪយើងបង្កើតហ្នឹងគ្នាណាមកអបអសាទរមួយយើងទេគេច្នៃណាគេភ័យណាសម័យឥឡូវនោះឲ្យតែឃើញអ្នកណាខ្លាំងជាងមានជាងគេចាំតែក្តិចត្រួយទេបាទកូនកៅរ៉ានីខ្ញុំបានជឿរបស់មង្គលពីលោកគ្រូបាទទើបមិនសូវអីរាល់ថ្ងៃនេះគាត់ឆ្នាំរោងប៉ុនល្អប្រសើរអ្ហាមុននឹងល្អប្រសើរនឹងកើតទុកដែរនោះណាបាទប៉ុន្តែឥឡូវនេះវាមិនអីទេវាបានល្អប្រសើរមកវិញអ្នកដែលបានកាត់ឆុងមួយលោកគ្រូមហាជុំអ្នកដែលមានវត្ថុមង្គលមួយគ្រូមហាជុំអីនោះគឺបានល្អបានប្រសើរបានជោគជ័យបានរីកចម្រើនហើយធ្វើអីបានកាក់កោបធ្វើអីបានល្អហើយបាទអញ្ចឹងអ្នកកើតឆ្នាំរោងមិននិយាយបាន3ឆ្នាំហើយណាទាញមិញហ្នឹងមិនមែនថាមកចង់ទាញអញ្ចឹងទេប៉ុនមានអ្នកសួរលោកគ្រូខ្ញុំឆ្នាំខាលឬមិនអញ្ចឹងខ្ញុំក៏និយាយរឿងឆ្នាំខាលណា
សួរខ្ញុំតើលោកគ្រូខ្ញុំឆ្នាំមកម៉ែរបៀបម៉េចខ្ញុំនិយាយរឿងឆ្នាំមកម៉ែហើយសួរខ្ញុំឆ្នាំរោងរបៀបម៉េចខ្ញុំនិយាយឆ្នាំរោងឲ្យលោកអ្នកបានដឹងពីព្រោះថាឥឡូវហ្នឹងវាជួបបែបហ្នឹងហើយខ្ញុំជឿជាក់ថាអ្នកមើលខ្ញុំទាំង1000អ្នកដែលកំពុងតែមើលហ្នឹងណាបាទសិតតែអ្នកជួបឧបសគ្គដែលខ្ញុំនិយាយឲ្យបងបានខ្ញុំនិយាយត្រូវ 100% ក៏វាអាចត្រូវបាន 80-90% ដែរពីព្រោះខ្ញុំស្ទង់មើលស្ថិតិអ្នកដែលនិយាយចេញមកនៅក្នុង comment ហ្នឹងក៏ទៅអូត្រូវណាត្រូវណាត្រូវណាគ្រូមហាជុំហើយខ្ញុំដែរស្គាល់អ្នកឯងទាំងអស់គ្នាអីដែរស្គាល់ទេនោះបាទខ្ញុំដែរស្គាល់ទេប៉ុន្តែខ្ញុំត្រូវបាទហើយអ្នកមកទូទាយខ្ញុំចឹងខ្ញុំដែរទៅអង្គុយចាក់បដោយតាមអ្នកឯងទេមកដល់ខ្ញុំសួរអ្នកស្រីឆ្នាំអីលោកប្រុសឆ្នាំអីប្រាប់ឆ្នាំខ្ញុំហើយខ្ញុំស្ដាប់ប្រាប់ហ្នឹងខ្ញុំពេលខ្លះខ្ញុំចង់ទៅសួរឆ្នាំអ្នកឯងផងប៉ុន្តែគ្រាន់ខ្ញុំស្ដាប់ខ្ញុំសួរដើម្បីខ្ញុំចង់ចង់ដឹងសម្លេងអ្នកឯងចេញមកយ៉ាងម៉េចពីព្រោះខ្ញុំមានវិជាមួយមិនមែនថាខ្ញុំប្រកែមានញៀនស្អីទេខ្ញុំគ្មានចេះស្អីទេដូចតែលោកអ្នកធម្មតាទេប៉ុន្តែបើសិនជាខ្ញុំបានដឹងខែឆ្នាំហើយខ្ញុំស្ដាប់ឮសម្លេងខ្ញុំមើលខ្សែបាត់ដៃខ្ញុំទាយអត់ឲ្យខុសទេណាខ្ញុំដឹងថាអ្នកឯងនឹងវាស្នាអនាគតយ៉ាងម៉េចវេទនាកំព្រាយ៉ាងណាពីមុនមកយ៉ាងម៉េចឥឡូវមានលុយឥឡូវអត់លុយគឺដឹងទាំងអស់ណាអ្នកឯងមានប្រជ្រុយប្រមាណអ្នកឯងមានប្រជ្រុយកន្លែងណាខ្លះអ្នកឯងមានប្តីប្រមាណខ្ញុំដឹងទៀតមែនណាកុំទៅមកបលើសខ្ញុំនោះអ្នកឯងឈឺអីខ្ញុំស្ទាបជីវចរដឹងទៀតដោយសារក្បួនវិជាដែលរៀននោះគឺវាដឹងមកបញ្ជាក់ទាំងអស់ក្បួនបុរាណនឹងបាទដឹងទាំងអស់បាទមិនងងទេហើយខ្ញុំរាល់ថ្ងៃគ្រូមហាជុំខ្ញុំប្រាប់តងខ្ញុំមើលរាសីខ្ញុំបោតលើរឿង3យ៉ាងវិជាដែលខ្ញុំមើលទី1វិជាចិនសែចិនសែលាយជាមួយនឹងហោរាសាស្ត្រខ្មែរបូកជាមួយនឹងគេហៅថាផ្លូវក្នុងទេវតាលោកឲ្យពើលោកបំភ្លឺផ្លូវអញ្ចឹងមានគេកាន់គេថាណោះអូវត្តនឹងប្រកែស័ក្តិសិទ្ធិណាស់បាទលោកឲ្យទៅមកបួសវត្តនឹងដឹងប្រកែលោកអត់ប្រកែទេលោកអត់ប្រកែទេគ្រូចៅអធិការអត់ប្រកែទេប៉ុន្តែបារមីរបស់វត្តនឹងប្រកែណាលោកនឹងមកជួយឲ្យលោកដែលនៅក្នុងវត្តនឹងថែរក្សាពុទ្ធសីមានឹងឲ្យប្រកែជួយដល់ប្រសពលោកអញ្ចឹងដូចខ្ញុំអត់មានប្រកែទេខ្ញុំកូនមនុស្សធម្មតាដូចតែបងប្អូនឯងដែរទេមិនជាកូនប្រអិនកូនទេវតាកូនម៉ែខ្ញុំអ្នកស្រុកស្រែចំការអើខ្ញុំអ្នកស្រុកស្រែចំការហ្នឹងប៉ុន្តែគ្រាន់តែខ្ញុំថាវាមានគេហៅថាឧបនិស្ស័យបាទតាំងពីក្មេងដឹងក្តីមកចេះទាយតាំងពីអាយុ3ខួបទាយរហូតមកឥឡូវហ្នឹងបាទ25ឆ្នាំហើយសាច់ធ្វើគ្រូទាយអាហ្នឹងគ្រូទាយដែលគេថាក្រៅផ្លូវការមិនដឹងទេណាដឹងឆ្នាំណាទេហើយបើតាំងពីកាន់ធ្វើគ្រូមករៀបអាសនៈធ្វើគ្រូមកតាំងពី1999ខែ4រហូតដល់2024ខែ4ទៀតនឹងវាស្មប25ឆ្នាំហើយហើយកូនចៅខ្លះអ្នកដែលកើតអាយុក្រោម25ឆ្នាំនឹងគឺសិតតែកើតក្រោយខ្ញុំទាយទេខ្ញុំចាប់ផ្ដើមទាយ1999ខែ4ថ្ងៃ30បាទឥឡូវនេះថ្ងៃ30ខែ4 2025នេះស្មប25ឆ្នាំគត់បាទ25ឆ្នាំអញ្ចឹងបងប្អូនកូនក្មួយអ្នកអាយុ23អ្នកអាយុ24អ្នកអាយុ22អីហ្នឹងគឺសិតតែកើតក្រោយខ្ញុំទាយទេកុំថាឲ្យបងខ្ញុំកើតក្រោយខ្ញុំទាយទេអ្នកខ្លះគាត់ថាគ្រូមហាជុំហ្នឹងទឹកចេញតាម Facebook អាអាចទឹកចេញតាម Facebook មិនចេះទាយយូរហើយកូនចេះទាយយូរហើយល្បីយូរហើយណាមស្គាល់អ្នកគ្រូក្មេងសាដេប៉ូមើលមុខហើយល្បីណាស់គ្រូក្មេងសាដេប៉ូណាមស្គាល់ខ្ញុំហ្នឹងគ្រូមហាជុំហ្នឹងគាត់ពីមុនគ្រូក្មេងឥឡូវវាលែងក្មេងវាកាចាស់ទៅដូរទៅដាក់គ្រូមហាជុំវិញម្ដងណាបាទច័ន្ទលឹមគាត់ថាលោកអើទាយត្រូវ 100% សម្រាប់កូនបាទអរគុណកូនអរគុណជូនពរសុខសប្បាយរដ្ឋាថ្មីសួស្តីមកសៀមរាបចាស់បងសម្រាប់ចិត្តទៅដល់សៀមរាបហើយថ្ងៃមុនឃើញនៅកពតទៅដល់សៀមរាបបងម្លាញ់ជូនពរណាព្រាមបងអើយសុខសប្បាយសំណាងល្អរដ្ឋាថ្មីបងរដ្ឋាថ្មីនឹងគាត់អ្នកកាន់រូបប្រកែណាស់បាទនៅស្រុកមួយខ្ញុំនៅស្រុកមួយគ្នាឥឡូវហ្នឹងមកនៅពេញដូចគ្នានៅស្រុកមួយគ្នាកូនអ្នកសួងដូចគ្នាណាបាទកូនអ្នកសួងបងរដ្ឋាថ្មីហ្នឹងឯងគាត់អ្នកកាន់រូបតាំងពីដើមបងប្អូនគាត់សិតអ្នកមានសាយថៃទាំងអស់សិតតែអុកញ៉ាសិតថៅកែតកែម៉ូតូតកែស្រាបៀតកែស្អី
ខោអាវអញ្ចឹងណាសុទ្ធតែនៅផ្ទះវិឡាធំធំណាបងរដ្ឋាហ្នឹងបាទហើយគាត់ហ្នឹងវានិស័យដូចខ្ញុំដែរអាគេធ្វើត្រូវកែធ្វើអុកញ៉ាឲ្យអាឯងហ្នឹងវាថាឧបនិស័យណាព្រោះសัตว์អញ្ចឹងព្រោះសัตว์ទាំងអស់គ្នាទៅបាទអញ្ចឹងណាអ្នកសុកមួយគ្នាអ្នកសួងមួយគ្នាណាបងរដ្ឋាភិបាលនេះសួងដូចខ្ញុំដែរកូនចៅអ្នកសួងអញ្ចឹងណាហើយបើចង់ដឹងប្រវត្តិខ្ញុំសួរបងរដ្ឋាភិបាលហ្នឹងទៅគាត់ស្គាល់ខ្ញុំច្បាស់ដោយសារគាត់អាយុបងខ្ញុំអាយុច្រើនជាងខ្ញុំគាត់បងខ្ញុំប្រហែលជា10ឆ្នាំបាទឬមួយប្អូនបង10ឆ្នាំចុះអញ្ចឹងគាត់ដឹងពីប្រវត្តិគ្រួសារខ្ញុំហើយយ៉ាងម៉េចគាត់ស្គាល់តាំងពីជីតាខ្ញុំមកបាទអញ្ចឹងណាសួរទៅតាណាថាខ្ញុំយួនទៅសួរបងរដ្ឋាភិបាលបងរដ្ឋាភិបាលគេថាគាត់យួនដូចគ្នានឹងព្រោះគាត់ល្បីនៅ TikTok កាលមុនគេថាគាត់កូនយួនដែរកូនយួនស្អីកូនចិននៅសាសួងបាទអញ្ចឹងណាឪពុកគាត់ដូចមកពីស្រុកចិនបាទឪពុកគាត់មកពីស្រុកចិនគាត់ចិនច្រើនជាងខ្ញុំផងឪពុកគាត់ចិនឆៅហើយខ្ញុំគឺជីតាឯងមកពីស្រុកចិនហ្នឹងបាទបាទអញ្ចឹងណាហើយបងប្អូនគាត់សិតតែចិនណាសិតតែចៅចិនណានៅផ្ទះគេនិយាយតែចិនឯងដូចគ្រួសារខ្ញុំអញ្ចឹងបាទអញ្ចឹងណាសូមជំរាបប្រាប់ប៉ុណ្ណឹងឯងហើយគេបងរដ្ឋាភិបាលតិចឲ្យគេស្គាល់បាទខ្ញុំហៅគាត់បងឯងប៉ុន្តែតាមពិតក្រៅខ្ញុំមិនដែរហៅបងខ្ញុំហៅហៀឥឡូវក្នុង live នេះហៅបងទៅជិលហៅហៀណាបាទកុំឲ្យគេថាយើងចិនរបស់អ្នកខ្លះហ្នឹងនឹងចិនស្អីទេអើវាគ្មានចិនស្អីទេប៉ុន្តែកើតមកទម្លាប់ហៅអញ្ចឹងមកម៉ាយឲ្យហៅអញ្ចឹងមិនធ្វើម៉េចបាទអញ្ចឹងបងប្អូនកូនក្មួយណាអ្នកណាដែលកើតឆ្នាំចអ្នកណាដែលកើតឆ្នាំរោងអានឹងឆុងខ្លាំងហើយណាត្រូវកាត់ឆុងចេញណាបាទកាត់ឲ្យត្រូវកាត់ឲ្យលែងឆុងមានលៀបមានសំណាងបើមិនកាត់ឆុងទេប្រយ័ត្នអត់លុយប្រយ័ត្នមានប្រវាក់រឿងមិនល្អកើតឡើងហើយអ្នកកើតឆ្លូវមួយម៉ែថោះអានឹងឆុងហេងទេបាទប៉ុន្តែមុនទទួលបានហេងអានឹងត្រូវកាត់ឆុងចេញសិនហើយបើមិនកាត់ឆុងចេញទេអ្នកឯងនៅតែសួយពេញមួយឆ្នាំអញ្ចឹងឥឡូវទៅក្បាលឆ្នាំនេះនៅសល់មួយឆ្នាំពេញទៀតណាខែ4ឆ្នាំក្រោយបានផុតតែអញ្ចឹងនៅវេទនាយូរទៀតណាចេះក្តីរោស៊ីមានបានអ្នកឯងរោខំប្រឹងតស៊ូពីបាតដៃទៅទេរហូតដល់ធ្វើបានផ្ទះធ្វើបានគ្រួសារមួយរីកចម្រើនប៉ុន្តែបើសិនជាអ្នកឯងប្រហែសតែមួយឆ្នាំពេលឆុងហ្នឹងលលាយអត់មានអីសងគឺគេរឹបអស់យកណាតែគេរឹបអស់យកអត់មានអីនៅណាអាយុម្នាក់40 50 60 70អស់ហើយណាហើយបើមិនប្រឹងតម្លើងរាសីខ្លួនឯងប្រឹងរោស៊ីទេអត់ទៅមុខទេអ្នកឯងខំប្រឹងតាំងពីប៉ុន្មានម៉ោងហ្នឹងគឺអត់បានសោយសុខដល់ពេលចាស់ទេខំប្រឹងរោស៊ីតាំងពីដើមមកហើយរហូតមកដល់ពេលឥឡូវហ្នឹងទៅណារួចវាមកក្រកដាលទី60ពេលហ្នឹងរកផ្ទះងាប់អត់បានណាដោយសារកូនផ្លាញពេលខ្លះអញ្ចឹងធ្វើជាកូនណាមកខ្ចីប្លង់ផ្ទះម៉ែយកដាក់ធនាគារឲ្យត្រូវប្រឹងរោណាមិនខ្ចីប្លង់ផ្ទះម៉ែដាក់ធនាគារឲ្យអត់មានលុយបង់ទុកឲ្យម៉ែគេចាស់នឹងវេទនាទេណាបាទអញ្ចឹងគាត់ចាស់ពីដើមមិនដូចក្មេងឥឡូវគេរោស៊ីលឿនណាមិនធ្វើបានផ្ទះមួយមួយគឺអន្សមយូរណាស់បានផ្ទះនៅហើយបើយើងគាត់មានផ្ទះនៅហើយគាត់ឲ្យយើងនៅហើយយើងថែរក្សាគេអកមរតករបស់គាត់មិនជាខ្ចីប្លង់គាត់យកទៅហើយអត់បងធនាគារទុកឲ្យគាត់ហ្នឹងគឺវេទនាកើតទុកកំព្រាម្នាក់ឯងទេបាទអញ្ចឹងត្រូវគិតគូរថាត្រូវកាត់ឆុងចេញទៅប្រយ័ត្នអស់ផ្ទះអស់សំបែងព្រោះរាសីយើងវាដាក់រលុយអត់បានអញ្ចឹងដើម្បីកែខៃមកវិញគឺល្អហើយហើយកូនឆ្នាំចោយក៏ត្រូវកាត់ឆុងចេញដែរចង់កាត់ឆុងគេមានឈុតរបស់គេសម្រាប់គេកាត់ឆុងហើយបើអ្នកណានៅឆ្ងាយអ្នកណានៅជិតអ្នកនៅចិត្តអានឹងមកជួបលោកគ្រូកាត់ឆុងមួយលោកគ្រូហើយបើអ្នកនៅឆ្ងាយអានឹងឆាតចូលភេកសួរនាំណាបាទថាគេមានអីគេមានអីអញ្ចឹងណាបាទគេកាត់ឆុងអីយ៉ាងម៉េចអីយ៉ាងម៉ាអញ្ចឹងបងប្អូនត្រូវតែប្រឹងប្រែងចាត់ចែងធ្វើម៉េចកុំប្រមាថអីសោះណាពីព្រោះអារឿងឆុងរឿងអីហ្នឹងគឺមិនមែនខ្ញុំគ្រូមហាជុំអ្នកនិយាយទេគឺក្បួនខ្នាតបុរាណគេរាប់រយឆ្នាំមកហើយគេសម្គាល់មើលថាតើឆ្នាំហ្នឹងឯងចូលមកដល់ឆ្នាំហ្នឹងគឺត្រូវឆុងមែនអត់ហើយឆុងវាត្រូវជួបរឿងអីខ្លះដោយសារវាត្រូវជួបរឿងដែលมันល្អហ្នឹងហើយបានគេទៀមទាយើងឲ្យយើងកាត់ឆុងចេញអញ្ចឹងអ្នកកើតឆ្នាំរោងអ្នកកើតឆ្នាំចោអ្នកកើតឆ្នាំឆ្លូវអ្នកកើតឆ្នាំមកម៉ែអ្នកកើតឆ្នាំថោះគឺចាំបាច់ត្រូវតែកាត់ឆុងចេញបាទបើកាត់ឆុងចេញហើយអ្នកឯងហេងហើយ
បាទណាពីអត់លុយមកមានលុយពីឈឺមកជាពីអាក្រក់មកល្អហើយបើមិនកាត់ចេញទេអាក្រក់កាន់តែអាក្រក់ទៅវេទនាកាន់តែវេទនាទៅអត់លុយកាន់តែអត់លុយទៅណាអញ្ចឹងប្រយ័ត្នប្រយែងមែនទែនសុខភាពស្នេហាបាទអ្នកខ្លះអត់អ្នកខ្លះឆុងណាវាអាចបែកបាក់ប្រត់ព្រះប្តីពុនទៀតដោយសាររាសីវាធ្លាក់វាអាចប្រឈមទៅនឹងការបែកបាក់គូសកលស្វាមីភរិយាអីហ្នឹងណាបងប្អូនអញ្ចឹងត្រូវតែប្រយ័ត្នប្រយែងគិតឲ្យមែនតើណាបងប្អូនណាបាទហើយតិចថាខ្ញុំមកនេះមកគ្រូមហាជុំមកនិយាយ20ចង់អញកាត់ឆុងអត់ទេអ្នកណាចង់កាត់មួយខ្ញុំក៏កាត់ដែរណាកាត់ទេហីទៅព្រោះកូនចៃសិស្សកូនខ្ញុំហ្នឹងគេមកកាត់ឆុងមួយខ្ញុំហ្នឹងគេកាត់ហើយគេមានគេបានគេរីកគេចម្រើនមកហើយព្រោះគេកាត់តាំងពីខែ2ដល់10ខែ1នៅឡើយតែកូនចៃមកចំនួនទៅដែលមិនពាន់បានកាត់ខ្ញុំចេះតែប្រាប់យកបំទៅបាទហើយការកាត់ហ្នឹងវាត្រូវតែកាត់ដើម្បីអស់ឆុងហើយមិនមែនដោយបងប្អូនអង្គុយរៀបរាប់នៅក្នុង LINE ហ្នឹងទេលោកគ្រូខ្ញុំឆ្នាំចវេទនាណាខ្ញុំឆ្នាំរងវេទនាណាខ្ញុំឆ្នាំមកម៉ែវេទនាណាខ្ញុំឆ្នាំថោះវេទនាណាខ្ញុំឆ្នាំអីវេទនាណាវេទនាណាវេទនាណាហើយគិតទៅពីលោវេទនាទៅកុំគិតបើកើកាត់ឆុងចេញកាត់ទៅបាទកាត់ទៅអ្នកដែលនៅចិត្តមកកាត់ផ្ទាល់វិញខ្ញុំមកអ្នកនៅឆ្ងាយឆាតចូលពេកទៅអាចយករបស់យកអីនឹងផ្ញើតាមវរៈមុនធម្មទៅកាត់ឆុងខ្លួនឯងទៅណាកាត់ឆុងឲ្យហេងឲ្យកាក់កបឲ្យកុំល្អមួយខ្ញុំទៀតឥឡូវមកអ្នកណាខ្លះអ្នកឆ្នាំចអ្នកឆ្នាំរងអ្នកឆ្នាំឆ្លូវអ្នកឆ្នាំមមែអ្នកឆ្នាំថោះអ្នកទាំងអស់ហ្នឹងបានកាត់ឆុងនៅបំទាន់កាត់ទេកាត់ឆុងទៅហេងឲ្យហើយបើថាកាត់ហើយនៅតែក្រទៀតអាហ្នឹងវាកាត់មិនត្រូវអាហ្នឹងតែកាត់មួយណាជាថាទៅបាទមានអ្នកខ្លាំងបោះបៀតាមផ្សារចេះកាត់ឆុងណាហ្នឹងដឹងគេចេះមកពីណាទេណាបាទអញ្ចឹងណាបងប្អូនណាអញ្ចឹងសូមជំរាបជូនបងប្អូនត្រូវកាត់ឆុងចេញហើយបើចង់សួរមករឿងកាត់ឆុងឆាតចូលភេកកាត់ឆុងចេញទៅណាបងប្អូនណាបាទគឺអ្វីដែលខ្ញុំគ្រូមហាជុំហ្នឹងគឺបានកាត់ទុកបានជំរាបប្រាប់លោកអ្នកហើយអញ្ចឹងលោកអ្នកណាមិនទាន់កាត់ឆុងចេញទេសូមលោកអ្នកកាត់ឆុងទៅចឹងតោះឥឡូវមកបងប្អូនកូនក្មួយទៀតអ្នកណាចង់មានសំណួរអីសួរទៀតអ្ហ៎មិនគេគ្រាន់តែនិយាយរឿងឆ្នាំមកប្រៅហ្នឹងទៅកូនចៅចេញមកហ្នឹងគឺថាមកហើយច័ន្ទលឹមកូនឆ្នាំខាលខ្ញុំនិយាយហើយទៅនិយាយតាំងពីដើមដំបូងគេចឹងខ្ញុំអត់និយាយឡើងវិញទេកូនណាចឹងរឿងឆ្នាំខាលបើកូនឯងចង់ដឹងចង់ឮគឺកូនឯងចាំខ្ញុំឡាយចោតចាំតែស្ដាប់ម្ដងទៀតណាខ្ញុំនិយាយអស់ហើយឆ្នាំខាលនោះបាទលោកគ្រូនិយាយឆ្នាំមកម៉ែហេមកម៉ែក៏និយាយហើយដែរតើបាទនិយាយអស់ហើយអត់មាននិយាយអីអត់មាននេះទេបាទអត់មាននិយាយអីដែលលើសពីនឹងទេនិយាយអស់ហើយបាទតើឥឡូវយើងសូមបន្តទៀតបងប្អូនកូនក្មួយសិក្សាគុណសិក្សាគុណណាបើគេថាសិក្សានិស័យយើងសិក្សាគុណណាបងប្អូនណាបាទប្តីខ្ញុំឆ្នាំចោកកាត់រួចហើយលោកគ្រូអាបកាត់រួចហើយហេងហើយកាត់ឲ្យត្រូវណាហើយបកាត់រួចហើយនៅតែប្របាទៀតហ្នឹងប្រយ័ត្នកាត់អត់ត្រូវកូនកូនសម្លាញ់ហែមស្រីមុំបាទលោកគ្រូសូមនិយាយពីឆ្នាំចបន្តិចមិនដាឥឡូវនឹងរាសីណារាសីអ្នកដែលកើតឆ្នាំចមនុស្សកើតឆ្នាំចគឺជាមនុស្សបេះដូងទូលាយគឺជាមនុស្សចិត្តល្អប៉ុន្តែចិត្តល្អពេកក្រខ្លួនចិត្តល្អពេកក្រខ្លួនមកន័យថាឃើញគេពិបាកឃើញគេកើតទុកឃើញបងប្អូនពិបាកឃើញបងប្អូនកើតទុកយើងនឹងជួយយកអាសាគេជួយខ្នះខ្នែងឲ្យគេជួយបារម្ភពីគេជួយកើតទុកជំនួសគេនិយាយពីថាធ្វើអីមួយធ្វើអស់ពីចិត្តធ្វើអស់ពីថ្លើមប៉ុន្តែគេមិនដែលប្រសើរណាបងប្អូនក្តោយអីក្តោយគេចាំតែមើលបំណាំយើងទេកូនយើងកើតឆ្នាំចនោះកើតមកវាវេទនាណាបាទខំជួយគេខំយកអាសាដល់គេខំចាត់ចែងឲ្យគេខំថាធ្វើម៉េចក៏ដោយណាធ្វើម៉េចក៏ដោយបាទកូនហើយកូនល្អណាស់ជាមួយគេណាបើនិយាយពីថាបងប្អូនជួយអស់ពីចិត្តអស់ពីផ្លើមជួយហើយយើងខុសទៀតយើងអាក្រក់ទៀតចិត្តល្អណាស់ហើយបើមានលុយនៅក្នុងខ្លួនអត់ចេះរីអត់ចេះធ្វើទេពួកម៉ាក់ក៏ដោយមិត្តភក្តិក៏ដោយបងប្អូនក៏ដោយណា
ស៊ីបាយស៊ីកាទៀវផឹកកាហ្វេអីហ្នឹងណាចូលទៅស៊ីហ្នឹងគេហៅចេញលុយឲ្យគេទៀតអាហ្នឹងអ្នកកើតឆ្នាំចប៉ុន្តែបើសិនជាខ្លួនឯងឆ្នាំចហ្នឹងអត់លុយគ្មានអាណាមួយហៅទៅស៊ីទេនៅស៊ីបាយកកអន្ទះហ្នឹងទៅណាហើយពីនិយាយថាបើមានប្តីមានប្រពន្ធស្រឡាញ់គេអស់ពីចិត្តស្រឡាញ់ណាស់ពង្រើគេថ្នាក់ថ្នមគេមិនចង់ឲ្យគេធ្វើអីទេយកចិត្តគេចង់ក្រោយគេជេរទៀតអាឆ្កែមីឆ្កែស្មាតូនណាអាហ្នឹងខ្ញុំនិយាយថាប្តីជេរយើងណាបាទអញ្ចឹងឯងកូនហើយកូនវេទនាណាយើងឆ្នាំចោយើងជួយយកអាសាគេយើងជួយគេបេះដូងយើងប៉ុន្តែអ្នកដែលនៅជុំវិញខ្លួនយើងគេមើលអត់ឃើញយើងទេកូនបំណងល្អដែលយើងធ្វើទៅ100ឆ្នាំក៏គេមើលអត់ឃើញដែរបាទប៉ុន្តែបើរឿងតិចតួចណាខុសតែមួយកញ្ចក់មិនតិចរឿងមិនសមខុសណាគេនិយាយដល់ដែរដល់ដែរដល់ដែររំលឹកដល់ដែរដល់ដែរដល់ដែរឲ្យយើងវេទនាឲ្យយើងនឹងកើតទុកណាគ្មានអ្នកលើកទឹកចិត្តទេបងប្អូនយើងអ្នកកើតឆ្នាំចោអភ័ព្វណាស់គ្មានការលើកទឹកចិត្តគ្មានការគេហៅថាគ្មានការលើកទឹកចិត្តគ្មានការជួយជ្រោមជ្រែងមានតែការជន់ពន្លិចហើយមានតែការរោរឿងមានតែការស្អប់យើងអញ្ចឹងអ្នកកើតឆ្នាំចោខ្ញុំសូមជម្រាបជូនដល់បងប្អូនណាបាទអញ្ចឹងអើយបងប្អូនណៃអ្នកកើតឆ្នាំចោនោះដូចថាវាអភ័ព្វមែនតើណាធ្វើអីក៏ដោយជួយគេក៏ដោយអីក៏ដោយបងប្អូនណាអត់បានទេណាតិចតែយើងមានលុយយើងមានលុយយើងចិត្តល្អយើងជួយគេណាប៉ាវគេស៊ីឲ្យអីគេឲ្យមិនដែរគិតអាក្រក់ចំពោះគេឯងគឺធ្វើល្អដាក់គេរហូតប៉ុន្តែបើសិនជាយើងណាលហាមអត់លុយគ្នាអាណាមកចិត្តយើងឯងហើយបើនិយាយពីអ្នកដតីយើងស្រឡាញ់គេណាស់ទាំងអ្នកដតីទាំងបងប្អូនទាំងអ្នកណាក៏ដោយប៉ុន្តែអត់យល់ចិត្តយើងឯងសូម្បីតែម្ដាយឪពុកយើងបកកើតក៏អត់យល់ចិត្តពីយើងដែរណាសូម្បីតែបងប្អូនបកកើតក៏មិនយល់ចិត្តយើងដែរសូម្បីតែប្រពន្ធប្តីហ្នឹងក៏មិនយល់ចិត្តយើងដែរសូម្បីតែកូនយើងក៏វាមិនយល់ចិត្តយើងដែរយើងរាល់ថ្ងៃយើងកើតមកដើម្បីតែថាជួយគេទេអ្នកកើតឆ្នាំចោលហ្នឹងប៉ុន្តែគេឲ្យតម្លៃយើងតិចគេដូចមើលងាយយើងហ្មងណាកូនណាគេមើលងាយយើងហ្មងគេមើលងាយយើងហ្មងហើយយើងកើតឆ្នាំចោលដូចថាធ្វើកូនមួយគេគេមើលមិនឃើញណាកូនគេចាំតែរករឿងចាំតែចាប់កំហុសដាក់ពេលខ្លះអង្គុយអន់ចិត្តដែរតើប៉ុន្តែអាចិត្តមនុស្សឆ្នាំចោលហ្នឹងចិត្តវាអន់បានតែមួយផ្លែតិចនឹងវាអត់ចាំណាពេលដែលយើងនឹងកើតទុកគ្នាអាណាជួយយើងអត់ចាំទេពេលយើងមាននៅគេមករោមយើងប៉ៅគេយកអាសាជួយគេប៉ុន្តែបើយើងកើតទុកគ្នាពឹងអាណាបានទេហើយដល់ពេលយើងពឹងគេមិនបានទេណាយើងបាក់ចឹងហ្នឹងចាំមើលហ៎ឯងអញពឹងឯងអត់បានទេឯងចាំមើលតែអញមានម្ដងទៀតអញគឺអត់ឲ្យឯងពឹងអញទេប៉ុន្តែដល់មានម្ដងទៀតពួកអាលមើលគុណនឹងវាមកបែមកយើងវិញដែរដល់ពេលបែមកយើងវិញដែរយើងចិត្តដាច់ទៅទៀតទៅវាថាវាអត់ចាំណាហើយមនុស្សដែលកើតឆ្នាំចោលក៏ថាមនុស្សហ៊ានស៊ីហ៊ានសងហ៊ានផ្លោះលបងហ៊ានជាប់គុកណាអត់ចេះគេបាញ់ណាមួយអញហ៊ានលួចអញហ៊ានជាប់គុកណាមិនមែនលួចហើយគេទម្លាក់កំហុសឲ្យគេទេណាបាទហ៊ានស៊ីហ៊ានសងណាហ៊ានខ្ចីហ៊ានសងប៉ុន្តែបើមនុស្សឆ្នាំចោលឲ្យគេខ្ចីលុយគេមិនសងដាច់ខាតមិនឲ្យអាណាខ្ចីលុយមកជីវិតជឿខ្ញុំកុំឲ្យគេខ្ចីលុយឲ្យគេខ្ចីលុយគឺគេមិនសងយើងទេកូនគេមិនសងទេទឹកមាត់យើងសាបដូចទឹកតលេអញ្ចឹងណាអញ្ចឹងបងប្អូនដែលកើតឆ្នាំចោអានេះខ្ញុំនិយាយមកដល់ផងខ្ញុំនិយាយតែ 50% ឯងហើយមនុស្សឆ្នាំចោហៅមនុស្សត្រង់ឃើញអីនិយាយនោះណាវាអាក្រក់អញ្ចឹងទៀតណាអាមនុស្សត្រង់ពេកក៏ងាប់ពាក្យចាស់លោកពោលថាត្រង់ពេកក៏ងាប់វាចពេកក៏ងាប់យើងឃើញអីយើងនិយាយនោះយើងអត់ចេះលះទេប៉ុន្តែគេស្អប់គេមិនស្រឡាញ់ទេសង្គមបច្ចុប្បន្នគេមិនដែរចូលចិត្តមនុស្សនិយាយត្រង់ដូចអ្នកកើតឆ្នាំចោទេគេចូលចិត្តមនុស្សដែលចេះអែបអបបត់បែងលិញលើមប៉ុន្តែយើងសាមចោយើងមនុស្សយើងអ្នកឆ្លោះនោះមនុស្សយើងអ្នកធ្វើការយើងអត់ចេះយកចិត្តអាណាទេព្រោះយើងអ្នកធ្វើការ
អ្នកដែលវាមិនចេះធ្វើការនោះអានឹងឯងបានវាអ្នកទៅអែបអបនឹងព្រោះវាអត់មានចំណេះវិជ្ជាវាបានតែអែបអបអានឹងវាជាអ្នកកើតឆ្នាំផ្សេងប៉ុន្តែយើងសាំចោយើងច្បាស់លាស់យើងអត់ចេះទៅអែបអបអ្នកណាមួយទេអញ្ចឹងបានថាធ្វើការក៏ដោយគេមើលម្ដាយឃើញឯងខំយើងអត់ចេះអែបអបប៉ុន្តែយើងមានសមត្ថភាពយើងប្រឹងធ្វើការយើងប្រឹងហើយប្រឹងទៀតប្រឹងហើយប្រឹងទៀតសរុបទៅមកគឺគេអត់បានមកឃើញអំពីគុណល្អគុណបំណាច់របស់យើងទេអត់មានអ្នកណាមើលឃើញទេកូនបាទធ្វើល្អតងប់ទៅបើគេសរសើរយើងមួយម៉ាត់ថាអូអ្នកឯងល្អណាស់ណែលើកទឹកចិត្តអត់ទេណាពេលខ្លះចង់ដឹងចង់ធ្វើរៀបកម្រងមួយធ្វើឲ្យល្អធ្វើឲ្យគេសរសើរសម្រាប់ទៅមកគេអត់សរសើរតបែគេអត់សរសើរហើយល្មមទៅចឹងបានថាវាវេទនាមិនធ្វើបុណ្យហ្នឹងផ្ទះបាញ់យ៉ាងម៉េចនោះអញធ្វើបុណ្យហ្នឹងវាកើតទុកតែល្មមអីល្មមចឹងអ្នកកើតឆ្នាំចោវាអភ័ព្វចឹងបានថាចាំនឹងតិចគ្រប់គ្នាណាចាំនឹងតិចគ្រប់គ្នាអ្នកកើតឆ្នាំចោណាមានលុយស៊ីខ្លួនឯងឆ្អែតកុំឲ្យអាណាស៊ីមានលុយទុកដាក់ធនាគារកុំឲ្យគេខ្ចីកុំចិត្តល្អណាអាណាឈឺកុំទៅមើលអាណាងប់ចូលបុណ្យទៅចប់កុំតែកើតទុកកុំតែចេះចាត់ចែងខ្នះខ្នែងឲ្យគេអាចាត់ចែងអាខ្នះខ្នែងឲ្យគេហ្នឹងឯងវាមិនដែលនាំសេចក្តីល្អដល់យើងទេបាទចាត់ចែងគេឲ្យចង់ក្រោយគេនិយាយដើមទៀតអូម៉ាថាគេការកូនយើងហ្នឹងឯងទៅជួយចាត់ចែងគេគេពឹងជួយចាត់ជួយចែងជួយខ្នះជួយខ្នែងជួយរៀបជួយចំគេឲ្យចង់ក្រោយគេថាអរគុណឯងអូនណាអត់ទេណាគេឌៀលទេគេអាមួយនេះមកចាត់ចែងមិនដឹងបានគេប្រវាញ់អីអញខ្លះទេងាប់អាយើងជួយគេអស់ពីចិត្តជួយគេអស់ពីថ្លើមឲ្យនៅគេថាយើងហ្នឹងគេប្រវាញ់គេទៀតអញ្ចឹងបងប្អូនកូនក្មួយគឺថាកុំលវលណាណាកាទៅធ្វើភៀវស៊ីទៅមកផ្ទះវិញទៅអាណាងប់ទៅចូលបុណ្យទៅមកផ្ទះវិញទៅណាអាណាឈឺទៅចាំមើលចាំមើលវិជាចាំទៅមើលវិជាទៅហើយថាវាទៅស្លាស់ស្លែងទៅកុំទៅខ្វល់ហ៊ានតែគេកាយើងទៅចាត់ចែងគេខឹងអត់គេងប់ទៅចាត់ចែងគេខឹងគេមានទុកហើយយើងទៅជួយគេណាអត់ហ៊ានដេកអត់ហ៊ានពួនទេទៅជួយគេលះបង់ការងារផ្ទាល់ខ្លួនទេទៅជួយគេប៉ុន្តែបើសាកយើងងប់វិញមើលយើងមានការវិញមើលមានអាណាមកចិត្តទេពេលខ្លះអន់ចិត្តដែរតើប៉ុន្តែវាតិចអត់ចាប់តែគេលួងគេលោមនឹងទៅទៀតណាបានមនុស្សឆ្នាំចរនឹងចឹងណាស្រឡាញ់គេជាងខ្លួនឯងហើយបើនិយាយពីប្តីប្រពន្ធអត់យល់ចិត្តទេណាយើងស្រឡាញ់គេយើងទុកដាក់ឲ្យគេភ័យព្រួយខ្លាចគេអត់ខ្លាចគេវេទនាប៉ុន្តែគេនឹងគេមិនដែរមកចាត់ចែងបាយទឹកនំចំណីឲ្យយើងទេយើងចាំតែខុសរហូតនឹងកូនឥឡូវចិត្តស្គួតដែរអ្នកកើតឆ្នាំចរចិត្តស្គួតដែរវាសំពីតដែរសំពីតមែនតើថ្ងៃហ្នឹងនិយាយពីរឿងគូស្នេហ៍នេះឈ្លោះតែគ្នាទេអត់មានបានប្រយោជន៍អីទេណាឯងខំធ្វើហត់ណាគេរករឿងឯងខំធ្វើអីហត់ក៏គេរករឿងនេះសំពីតផ្លូវចិត្តធន់ធ្ងន់អ្នកកើតសាំចោសល់តែបន្តិចទៀតទេបើមិនគ្រប់គ្រងអារម្មណ៍ខ្លួនឯងទេឈួតណាតែឈួតទៅពេទ្យគេថាអ្នកឯងប្រស័យប្រសាទហើយបើមករកខ្ញុំអាហ្នឹងខ្ញុំមានដេញអមនុស្សចេញនេះដោយសារអីមនុស្សកាលណាតែគិតច្រើនកាលណាតែរិះសីដាក់អីអរិយជនហើយអរិយហ្នឹងស្អីគេពាក្យខ្មែរថាយីអុនដាក់អរិយជនយីអុនដាក់ហ្នឹងមិនថារិះសីវាធ្លាក់វាស្មុកវាស្មាញវាខ្វល់វាខ្វាយអរិយជនថាពពួកខ្មោចព្រាយបិសាចអមនុស្សទាំងឡាយនោះវាឃើញយើងរាសីទៀតវាចូលមកគ្រប់សង្កត់ដល់យើងធ្វើឲ្យយើងវាភ័យធ្វើឲ្យយើងវាព្រួយធ្វើឲ្យយើងដេកមិនលក់ធ្វើឲ្យយើងស៊ីមិនចូលធ្វើឲ្យយើងកើតទុកធ្វើឲ្យយើងនឹងមិនល្អណាយូយូឈួតដើរតាមផ្លូវហើយបើយើងហើយមិនបានគ្រប់គ្រងអារម្មណ៍ខ្លួនឯងទេណាតែយើងឈួតទៅគឺឈួតដល់គ្នាណាមើលយើងទេណាឥឡូវយើងនៅសតិបញ្ញាគ្រប់គ្រាន់ផងយើងឆ្នាំចោលគ្នាណាគេមើលយើងទេសូម្បីតែប្រពន្ធយើងសូម្បីតែប្តីយើងគេមិនដាច់យកចិត្តទុកដាក់មួយយើងផងណាណាហើយតិចទៀតឈួតដល់គេមកមើលថកគេបំឲ្យឈួតហ្នឹងអាងប់ដែរអាងគេយកប្រពន្ធទៀតអាងគេយកប្តីទៀតណោះបាទអញ្ចឹងខ្លួនត្រូវទីពឹងខ្លួនព្រះអង្គសម្ដែងថាអត្តាហេអត្តណោនាថោត្រូវទីពឹងខ្លួនណាកុំទៅចាំគេមកមើលយើងគេមើលទេអាយើងនៅដើរបានស៊ីបានគេមើលផងហើយតម្រាំយើងឈឺដេកកទេលយើងឈួតណាអាណាមកមើលយើងឈួតហ្នឹងគេឲ្យដើរតាមខ្នល់ដើរស្រាប់ទៅ
ណាឡានបុកម៉ូតូបុកទៅងាប់ទៅគេយកប្តីទៀតគេអចង់ងាប់គេយកប្រពន្ធទៀតគេអចង់ងាប់ណាអានឹងណាបាទអានឹងណាកូនចៅណាបាទអញ្ចឹងបងប្អូនកូនក្មួយគឺដឹងខ្លួនឯងហើយមិនបាច់ខ្ញុំមកនិយាយទេហើយបើនិយាយពីឆ្នាំចោះរាសីនៅក្នុងឆ្នាំ2024ហ្នឹងដឹងខ្លួនហើយណាវេទនាណាបាទឆុង 100% និយាយស្ដីត្រូវប្រយ័ត្នប្រយែងមុនធ្វើអីមួយត្រូវប្រយ័ត្នបាទមិនមែនចេះតែនិយាយមិនចេះតែថាមិនមែនចេះតែនិយាយទេខ្មែរគេថាស៊ីជេកខ្ចីចេះជាងនៅមាត់ទៅទេស្ងៀមជាងស្រដីស៊ីជេកខ្ចីចេះជាងនៅមាត់ទៅទេចឹងយើងស្ងៀមទៅយើងកុំនិយាយកាលណានិយាយវាខុសដោយសារឆ្នាំយើងវាឆុងការធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយប្រយ័ត្នប្រយែងបាទរឿងលុយកាក់កុំឲ្យគេខ្ចីឲ្យកុំទៅទានាឲ្យគេប្រយ័ត្នសាច់បានស៊ីយកឆ្អឹងឈួរកឈើកោងវល់ពាត់មនុស្សខ្ចាត់ព្រាត់កុំយកខ្លួនបៀតបាទមនុស្សខ្ចាត់ព្រាត់កុំយកខ្លួនបៀតណាកូនណាអត់ឲ្យមនុស្សខ្ចាត់ព្រាត់ទៅយកខ្លួនបៀតទេតែមនុស្សខ្ចាត់ព្រាត់ណែឯងយកខ្លួនបៀតនឹងកើតអន្តរាយអន្តរធានមកហើយបាទចឹងកូនចៅដូចខ្ញុំបានជម្រាបជូនចឹងមិនមែនមកឲ្យ20លោកអ្នកទេណាចឹងលោកអ្នកកើតឆ្នាំចោបានលឺនៅក្នុងហ្នឹងឥឡូវបាញ់ចាញ់វាចាមកចូលមកខ្ញុំនិយាយត្រូវអត់អ្នកកើតឆ្នាំចោហ្នឹងហើយបើខ្ញុំនិយាយត្រូវស្រឡាញ់ពេញចិត្តខ្ញុំទេមានប្តីចរិតអញ្ចឹងមានប្រពន្ធចរិតអញ្ចឹងខ្លួនឯងចរិតអញ្ចឹងមានអីទេសែឲ្យមកសែម្នាក់មួយម្នាក់មួយឲ្យមកលើកទឹកចិត្តលោកគ្រូតែប៉ុណ្ណឹងឯងហើយសែហ្នឹងខ្ញុំមិនមែនបានលុយទេខ្ញុំមិនមែន MMO ទេណាបងប្អូនណាបាទលោកគ្រូខ្ញុំចង់ជាវកញ្ចក់8ទិសអស់នៅកញ្ចក់8ទិសនៅកូននៅ4 5ឯងកញ្ចក់8ទិសហ្នឹងពូកែស័ក្តិសិទ្ធិណាស់ណាបាទបកែស័ក្តិសិទ្ធិណាកញ្ចក់8ទិសសម្រាប់ផ្ទះណាដែលរស់នៅអត់សុខបាទផ្ទះរស់នៅអត់សុខផ្ទះដែលមានខ្មោចមានព្រាយបិសាចឬមួយផ្ទះដែលនៅជិតវងចចកវងឆ្កែវងឆ្កែចចកវងខ្លាបាទវងពស់វែកផ្ទះដែលនៅចិត្តផ្ទះវងពួកវែកវងឆ្កែចចកហ្នឹងគឺយ៉ាងម៉េចគឺតែអត់មានគិតរោស៊ីអីគិតតែដើររោគ្រូមិនធ្វើបាបយើងអត់មានគិតធ្វើអីទាំងអស់គិតតែដើររោគ្រូណាឃើញឯងមានសក្តិសិទ្ធិអត់បានតែដើររោគ្រូយកមកធ្វើបាបយើងធ្វើអំពើធ្វើពន់ឲ្យយើងឈួតឲ្យយើងលបឲ្យយើងវែងអស់ហើយអាហ្នឹងឯងរស់នៅក្នុងពពួកវងឆ្កែចចកអ្នកខ្លះឃើញផ្ទះខ្លាចហ្មងលែងនៅហ្មងណាអត់ចូលផ្ទះអត់ចូលនៅទេអ្នកខ្លះអត់នៅទេមិនខ្ចីនៅដោយសារអីដោយសារយើងនឹងវាហៅថាវាចំផ្ទះយើងនឹងគេធ្វើបិទបាំងគេបញ្ជូននៅគេហៅថាផ្លូវក្នុងផ្លូវងឹតមកដាក់យើងអញ្ចឹងយើងនៅអត់កើតទេអញ្ចឹងដើម្បីកម្ចាត់រាល់អភិបមិនល្អនឹងចេញពីផ្ទះយើងស្រួលហើយបងប្អូនណាកញ្ចក់8ទិសបស់លោកគ្រូមហាជុំបកែស័ក្តិសិទ្ធណាបាទកញ្ចក់8ទិសនឹងយកទៅដាក់នៅក្នុងផ្ទះដាក់នៅក្នុងផ្ទះហើយចចកក្តីអាពោះវែកក្តីឯងចង់ធ្វើមកប្រមាណក៏ដោយកញ្ចក់8ទិសនឹងស្រូបយកធម៌ពលអវិជ្ជមានទាំងអស់ពីផ្ទះអ្នកឯងពីអ្នកឯងដែលធ្វើអញហើយហ្នឹងហើយនឹងបញ្ចេញទៅរោមម្ចាស់ដើមវិញអូម៉ាថាផ្ទះលេខ1ធ្វើបាបផ្ទះលេខ2អញ្ចឹងផ្ទះលេខ1វាអត់ឲ្យផ្ទះលេខ2មានក្តីសុខទេវាធ្វើអំពើផ្លូវក្នុងធ្វើអំពើផ្លូវងឹតដាក់យើងហើយអញ្ចឹងដល់ពេលធ្វើអំពើផ្លូវក្នុងផ្លូវងឹតដាក់យើងហើយយើងត្រូវបកគេប៉ុន្តែបើមានកញ្ចក់8ទិសដាក់ហើយគឺនឹងវិនាសាបសូន្យទៅវិញហើយធ្វើអញ10ទៅវិញ20ណាចឹងកុំយើងមិនមែនធ្វើបាបគេទេប៉ុន្តែយើងការពារខ្លួនណាសូម្បីតែអ៊ុយក្រែននិងរុស្ស៊ីក៏គេវាយគ្នាក៏គេមានឧបករណ៍ការពារគ្រាប់មីស៊ីលដែរហើយបាញ់មីស៊ីលមកអញមានឧបករណ៍ស្រូបអញ្ចឹងអញអត់ខ្វល់បែរអត់មានឧបករណ៍ស្រូបបាញ់មកចូលប្រកងាប់ប្រជាពលរដ្ឋអស់អញ្ចឹងផ្ទះអញហែងធ្វើអំពើដែរហែងធ្វើមកអញមានឧបករណ៍ការពារអញ្ចឹងកញ្ចក់8ទិសហ្នឹងគឺប្រៀបបានដូចជាខែលដើម្បីការពាររាល់អំពើផ្លូវក្នុងផ្លូវអង្គអីទាំងអស់ហ្នឹងខ្មោចព្រាយបិសាចអីហ្នឹងហើយធ្វើមកប្រមាណគឺអញស្រូបយកទៅវិញធ្វើមកប្រមាណស្រូបទៅវិញអញ្ចឹងបងប្អូនកូនក្មួយណាដែលចង់រត់ចោលផ្ទះហីហ្នឹងផ្ទះនៅមិនសោក
ផ្ទះនៅមិនសូវសុបាយគេចេះតែធ្វើគេចេះតែនាំរឿងនាំរាវមកនៅកើតអីណាអាចជៀវកញ្ចក់8ទិសនេះយកទៅដាក់ណាយកទៅដាក់ទៅកកកបរោស៊ីមានបានជោគជ័យរីកចម្រើនមកវិញហើយហើយកញ្ចក់8ទិសនេះរាប់ពាន់កញ្ចក់អស់លីងហើយអត់សល់សល់តែ5ទៀតទេណាបងប្អូនណាចង់ជៀវជៀវទៅបងប្អូនណាមិនចង់ហីទៅគ្រាន់តែជួយប្រាប់ឯងប្រយ័ត្នទៅគ្រូមហាជុំមកនិយាយវាចង់ឡង់សេកញ្ចក់វាណូបាទអត់មានរឿងឡង់សេទេកញ្ចក់ហ្នឹងគ្រាន់តែជួយប្រាប់ឲ្យវាដឹងឲ្យវាឮឲ្យវាស្គាល់ទៅណាយកទៅប្រើទៅអរគុណលោកគ្រូសម្រាប់យន់សារិកាលោកគ្រូឲ្យខ្ញុំស័ក្តិសិទ្ធិពិតមែនសូមបារមីព្រះអង្គមហាជុំជួយកូនចៅបន្តទៀតកូនសុខសប្បាយណាយន់សារិកាលិនថោងយន់មហាលៀបនឹងជួយណាលក់ដូរដាច់សុខសប្បាយហើយបើយកយន់នឹងកប់ដីលក់ដីដាច់លឿនទៀតណាកូនណាបាទហើយសុខហេងតកៅគាត់សួរខ្ញុំនៅម្ដុំណានៅផ្លូវជាតិនៅផ្លូវកបាត់ក្រុងផ្សារចពូវ័នផ្លូវកបាត់ក្រុងផ្សារចពូវ័នកូនកូនឯងមកពីតកៅមកជិះមកត្រង់តាមផ្លូវជាតិលេខ3មកឡើងកបាត់ក្រុងមកដល់ជិះតាមផ្លូវជាតិលេខ2ក៏ដល់ដែរមកបានណាកូនណាបាទនៅចពូវ័នផ្លូវជាតិលេខ4ណាអ្នកណាចង់ជួបលោកគ្រូមហាជុំស្រួលតែតងតាមទូរស័ព្ទអាចសួរទីតាំងបានណាបាទលេខទូរស័ព្ទមាន2ខ្សែប្រកាសណា09 40 86 37 07 29 28 លេខ2នឹងមាន Telegram ទៀតកូនឯងសាវទៅកូនឯងសាវទៅលេខហ្នឹងទៅហើយអេ Telegram ទៅឬមួយឆាតចូល page កំពុង live ហ្នឹងទៅណាចង់មកជួបលោកអ៊ឺស្រួលលើគេមាន location ដាក់ location ចេះមើល location បានហើយហើយបើមិនចេះ location ទេមកឲ្យដល់ផ្សារចពូវ័នមកចាំទេសួរទៀតមកឲ្យដល់ផ្សារចពូវ័នមកចាំទេសួរថាផ្ទះយើងនៅថាផ្ទះលោកគ្រូនៅណាផ្ទះលោកគ្រូនៅម្ដុំផ្សារចពូវ័នហ្នឹងនៅម្ដុំគេហៅថាស្ពានអាកាសកបាត់ក្រុងផ្លូវជាតិលេខ4អញ្ចឹងផ្ទះខ្ញុំបត់ពីផ្លូវជាតិលេខ4មកប្រហែលជា10ម៉ែត្រ20ម៉ែត្រទេដល់ហើយណាបងប្អូនអាចមកជួបបានមកទស្សន៍ទាយទៅណាមកសួរនាំទៅរាសីយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងហើយមើលតាម live នេះវាត្រូវប៉ុន្តែវាមិនត្រូវគ្រប់ជ្រុងជ្រោយទេវាត្រូវបានតែ50អីទេបាទពីព្រោះមើលនេះមិនមែនមើលចំពោះមុខទេគឺមើលរួមបាទមើលរួមមើលទាំងកូនចៅរោងនៅតកៅក៏មើលរោងនៅពេញក៏មើលរោងនៅអាមេរិកក៏មើលដែរអញ្ចឹងចឹងមើលរួមឯងហើយលេខទូរស័ព្ទខ្ញុំភីនខមមិនកូនលីដាបានដាក់ឲ្យលីនដាដាក់ឲ្យនោះបាទគឺលេខ09 40 86 37ណាបាទហើយលេខ07 29 29 38អញ្ចឹងកូនចៅដែលចង់មកតាក់តងតាមនឹងទៅលេខទូរស័ព្ទនឹងបាទអេ Telegram ទៅគេឲ្យ location ឲ្យស្រួលរកណាបាទស្រួលរកទេតែខ្ញុំមកហើយបើសិនជាអ្នកនៅខាងគួស្រូវអ្នកនៅខាងកតួតសៀមរាបអ្នកនៅប្រធិបអ្នកនៅវត្តប្រធិបអ្នកនៅអីហ្នឹងណាគឺមកលឿនណាតាមផ្លូវកវ៉ាត់ក្រុងជីកន្លះម៉ោងមកដល់ហើយហើយបើអ្នកនៅកំពង់ស្ពឺកំពង់អីក៏មកលឿនដែរណាបើអ្នកនៅកំពង់សំជីកតាមផ្លូវលបឿនលឿនចុះទៅពីផ្លូវលបឿនលឿនបត់ស្ដាំមកត្រង់មកតែខ្ញុំនៅស្ដាំដៃបត់ស្ដាំមកត្រង់មកដល់ស្ពានហ្នឹងតែខ្ញុំដល់ហើយនៅស្ដាំដៃណាបាទអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកកំពុងតាមដានទស្សនាការ live របស់គ្រូមហាជុំហ្នឹងគឺលោកអ្នកអាចសួរនាំបានហើយពាក់ព័ន្ធជាមួយនឹងកាត់ឆុងយកទៅកាត់ទៅហើយពាក់ព័ន្ធនឹងកញ្ចក់8ទិសយើងមានហើយពាក់ព័ន្ធជាមួយនឹងបងប្អូនកូនក្មួយសូមរំលឹកបន្តិចអ្នកណាក៏ដោយដែលរៀសៃដាក់រៀសៃចុះធ្វើអីមិនសូវកាក់កោបលក់អីមិនដាច់ធ្វើអីមិនបានរីកចម្រើនសុខភាពកាន់តែធន់ថយលោកអ្នករៀសៃបិទលោកអ្នកអាចជៀវនៅឈុតបើករៀសៃបានឈុតបើករៀសៃគ្រូមហាជុំប្រកាយស័ក្តិសិទ្ធិណាស់យកមកបើករៀសៃឲ្យរៀសៃអ្នកឯងបានល្អហើយឈុតបើករៀសៃនេះណាក្នុងមួយផ្ទះលោកអ្នកយកទៅបើករៀសៃទៅគឺបានល្អបានកាក់កោបបានរីកចម្រើនហើយហើយពាក់ព័ន្ធឈុតបើករៀសៃនេះនៅសល់ផែជា5ឈុតទេលោកអ្នកណាចង់បានជៀវយកទៅឲ្យនេះខ្ញុំឈប់ធ្វើទៀតហើយហើយខ្សែចកេះបងប្អូននិយាយរឿងខ្សែចកេះយើងមានណាបងប្អូនណាបាទអ្នកណាចង់ជៀវខ្សែចកេះអាចជៀវបានការពារកុំឲ្យត្រូវអំពើពន់ផ្លូវក្នុងផ្លូវងឹតកុំឲ្យមានអ្នកដែលចណែនដិនទាឈ្នានេះធ្វើបាបយើងអញ្ចឹងបងប្អូនណាចង់ជៀវខ្សែចង្កេះ
លោកអ្នកអាចជឿបានណាបាទខ្សែចង្កេះមានខ្ញុំទៅធ្វើបានងាកមិញប្រហែលជា4 5ខ្សែចង្កេះទៀតអញ្ចឹងលោកអ្នកចង់បានខ្សែចង្កេះលោកអ្នកអាចជឿបានណាបងប្អូនណាហើយអញ្ចឹងសូមជូនពរឲ្យបានសេចក្តីសុខសេចក្តីចម្រើនហើយរកស៊ីមានបានជាជុំសុខសប្បាយទាំងអស់គ្នាបងប្អូនណាបាទអ្នកប្រាថ្នាអីឲ្យបានដឹងទៅអ្នកប្រាថ្នាលុយឲ្យបានលុយអ្នកប្រាថ្នាជាជាអ្នកប្រាថ្នាប្តីឲ្យបានប្តីអ្នកប្រាថ្នាប្រពន្ធឲ្យបានប្រពន្ធទៅប្រាថ្នាឲ្យបានដឹងទៅណាអ្នកជិះពាក់គេឲ្យមានលុយសងគេអស់ទៅហើយអ្នកដែលគេជិះពាក់ឲ្យគេមកសងលុយវិញទៅណាបាទជូនពរសុខសប្បាយណាស្ត្រីទាំងឡាយឲ្យវិនាសសាបសូន្យគ្រូមហាជុំសូមគោរពលាលោកអ្នកទាំងប៉ុណ្ណឹងចុះសូមឲ្យលោកអ្នកបាននូវសេចក្តីសុខបាននូវសេចក្តីចម្រើនជារៀងរហូតតរៀងទៅអើយបាទអរគុណបាទ See you tomorrow